សូមអនុមោទនានមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថុរតនតយសៈខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដល់ពងខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះព្រះគុណចាស់គ្រប់ព្រះអង្គបានស្ដាប់ឮសំឡេងព្រះធម៌នាវេលាកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងដល់ពងខ្ពស់អំពីខ្ញុំព្រះករុណារោគាចេវន្តរាយាចឧបណ្ណាចេឧបតវីពុទ្ធាតិអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបទនមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជៀសបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកបតីប្រគុណចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់អស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃឧបទ្រពទាំងឡាយទាំងពួងនោះសូមបាវះជិះចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅអ៊ីតោបរាំងតហមង្ទេសិសាមិទីដីអំពីការប្ររពធ្វើបទនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាស្មារភាពនិងរតនានៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រគេនចែកជូនចំពោះព្រះគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្សតាមនិស័យជ្រះថ្លារៀងៗខ្លួនវេលាព្រឹកនេះគឺជាព្រឹកថ្ងៃសៅរ៍200ខែទុតិយាសាទឆ្នាំរោងចត្វាស័កពុរសករាជ2556ត្រូវនឹងព្រឹកថ្ងៃទី4ខែសីហាឆ្នាំ2012កម្មវិធីបុណ្យនេះប្រារព្ធនៅនឹងគេហដ្ឋានរបស់ឧបាសកថៃឧបាសិកានួនប៉ាននួនប៉ានណាប៉ាន់ដាក់ទឹកហ្នឹងណាណែនួនប៉ាន់ស្ថិតនៅក្នុងភូមិកោះកុកទី2ឃុំកោះសំពៅស្រុកពាមជរខេត្តព្រៃវែងដោយម្ចាស់ដើមទានប្រធានផ្ដើមបុណ្យគឺមានឈ្មោះនឹងច្រើនអាត្មាអត់រាប់ទេណាញោមណាតែមាននៅភូមិសាំងភូមិទី2ភូមិសំពៅភូមិអំពៅព្រៃភូមិសូរិយានិងមានខេត្តបាត់ដំបងចឹងឈ្មោះច្រើនទាំងអស់គ្នានឹងបានផ្ដើមធ្វើពិធីបុណ្យផ្កាសាមគ្គីដង្ហែទៅកាន់វត្តឯកសត្ថារាមហៅចឹងហ៎ណាឯកថារាមឯកសត្ថារាមមែនឯកសត្ថារាមមែនទេឯកសត្ថារាមតើដែលសប្តាហ៍ថ្ងៃហ្នឹងគឺបានកសាងនៅនឹងសាលាឆាន់មួយខ្នងដែលមានបណ្ដោយ34ម៉ែត្រនិងទទឹង18ម៉ែត្រធ្វើអំពីបេតុងកំពុងកសាងសប្តាហ៍ថ្ងៃក្នុងនោះពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់គ្នាដែលបានផ្ដើមពិធីបុណ្យផ្កាសាមគ្គីកសាងសាលាឯកសត្ថារាមហៅកោះសំពៅណាញាតិញោមចាអញ្ចឹងវេលាព្រឹកនេះក៏និមន្តខ្ញុំកណ្ណាស្មារភាពបានឱកាសសម្ដែងធម៌ទេសនាប្រគេនប្រគុណចាស់ជូនញាតិញោមស្ដាប់នាថ្ងៃចិត្តត្រង់ហើយញាតិញោមបាទអញ្ចឹងបុណ្យនេះបុណ្យការសាមគ្គីរួមប្រមូលបច្ច័យកសាងនៅសាលា ឆាន់ដើម្បីសម្រាប់ជាទីសក្ការៈនៃពុទ្ធបរិស័ទបានធ្វើនៅបុណ្យធ្វើនៅកុសលនៅនឹងសាលាធម្មសភាឬសាលាឆាន់ក្នុងសាលានឹងឯងកន្លែងខ្លះគេអានថាសាលាធម្មសភាកន្លែងខ្លះគេអានថាសាលាភ័ណ្ឌកន្លែងខ្លះគេអានថាសាលាឆាន់ហើយញាតិញោមនៅស្រុកហ្នឹងគេអានសាលាអីញាតិញោមសាលាឆាន់ណាតើអត់ដែលអានសាលាធម្មសភាទេ មិនដែលទេ អត់ដែលទេតើសាលាកាលណានៅក្នុងវត្តក៏គេហៅថាសាលាធម្មសភាដែរសាលាធម្មសភាសភាប្រែមកថាប្រជុំតើតែសាលាធម្មសភាបានតែសាលាដែលប្រជុំដោយធម៌ចឹងនៅលើសាលាហ្នឹងពេលខ្លះព្រះសង្ឃលោកសម្ដែងធម៌នៅលើហ្នឹងពេលខ្លះយើងទៅសមាទានសិលនៅលើហ្នឹងពេលខ្លះនមស្ការប្រតនត្រ័យសន្តានាធម្មសាកិច្ឆាធម៌ក៏នៅលើសាលាហ្នឹងចឹងមកគេហៅថាសាលាធម្មសភាកន្លែងប្រជុំធម៌សាលាឆាន់សម្រាប់ធ្វើដើម្បីប្រសង់លោកឆាន់នៅទីហ្នឹងមិនមែនសាលាចេះឆាន់ទេសាលាសម្រាប់លោកឆាន់ណាញាតិញោមតើបើតាសាលាឆាន់បានតែទៅដល់អត់មានលោកទេមានតែសាលាទេអ្នកឆាន់ចង្ហាន់ញាតិញោមចឹងគេអានពាក្យអពេញថាសាលាសម្រាប់ប្រគេនចង្ហាន់លោកឆាន់ណាញាតិញោមណាហើយយើងអានកាត់ទៅតែសាលាឆាន់សាលាឆាន់ពាក្យខ្មែរយើងបើថាអត់យល់ហេសយយល់ខុសនេះចុះសាលាឆាន់អីសាលាហ្នឹងតែហ្នឹងរបៀបដូចមាន់ពងហើយពងមាន់អញ្ចឹងណាញោមញោមណាញោមស្គាល់មាន់ពងទេហើយចុះពងមាន់មាន់ពងហើយពងមាន់ដូចគ្នាអត់មាន់ពងហើយពងមាន់ដូចគ្នាអត់តើហ្នឹងហើយនៃមាន់ពងពងមាន់នៃយើងមើលមកដាក់មុខដាក់ក្រោយប៉ុន្តែខុសគ្នាមាន់ពងមាន់បានន័យថាពងកំពុងតែពងទៅពងមាន់ពងហើយហើយមែនទេញាតិញោមអញ្ចឹងមិនមែនទេពីពងមាន់ទេទេធរទេថ្ងៃនេះនោះប៉ុន្តែចង់លើកឲ្យញាតិញោមថាពាក្យខ្មែរយើងនិយាយមិនស្រួលមនុស្សចេះប្រកាន់ណាញាតិញោមណាក្នុងការកសាងសាលាធម្មសភាឬសាលាឆាន់ឬសាលាភ័ណ្ឌសាលាភ័ណ្ឌហ្នឹងក៏គឺសាលាឆាន់ហ្នឹងឯងញាតិញោមភ័ណ្ឌហ្នឹងគឺចង្ហាន់សម្រាប់ប្រគេនលោកដែរហ្នឹងសង្ឃភ័ណ្ឌនិមន្តភ័ណ្ឌអីចឹងទៅមតកៈភ័ណ្ឌអីចឹងស្រែកតែញោមធ្លាប់ឃើញភ័ណ្ឌទាំង14ដែលលោកអាចារ្យឆ្នាំវេភ័ណ្ឌអីភ័ណ្ឌអីចឹងចុះតែក៏សំខាន់ក្នុងសម័យព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់ធរមាននៅឡើយបើយើងសិក្សាមើលទៅតាមគម្ពីរព្រះធម្មបទឬគម្ពីរវិសុទ្ធិមគ្គមង្គលតតិបនីដីកាផ្សេងផ្សេងច្រើនតែលើដំណឹងថាភិក្ខុសង្ឃប្រជុំគ្នាសន្ទនាគ្នាលើសាលាធម្មសភាច្រើនតែដាក់មកអញ្ចឹងញាតិញោមឧទាហរណ៍ថារឿងអីមួយចឹងទៅដល់ពេលដល់វេលាលោកសន្ទនាគ្នាកិច្ចការលោកសង្ឃចូលបួសមានតែ3ទេណាញាតិញោមចាំទុកខ្លួនឯងផងកិច្ចការទី1គឺសិក្សារៀនសូត្រកិច្ចការទី2គឺបដិបត្តិកិច្ចការទី3គឺដើម្បីរលាស់ខ្លួនចេញចាក់ទុក្ខនេះជាកិច្ចការរបស់ព្រះសង្ឃរៀនសូត្រគឺការសាកសួរការសន្ទនាសាកសួររវាងព្រះថេរៈព្រះអនុថេរៈឬរវាងអ្នកដែលវសាចាស់វសាខ្ចីសាកសួរគ្នាចឹងច្រើនតែក្នុងធម្មបទអីឃើញដំណើររឿងរបស់ភិក្ខុសង្ឃពេលដែលព្រះសម្មាសម្ពុទ្ធសម្ដែងធម៌ប្រោះបុគ្គលណាម្នាក់ដូចមិនសមគួរអីលើកឡើងភិក្ខុសង្ឃសន្ទនាគ្នាអោណោះភិក្ខុនឹងអញ្ចឹងហេតុអីបានព្រះអង្គសម្ដែងធម៌ទៅបានសម្រេចធម៌ឆាប់ម្ល៉េះណោះនឹងនៅក្នុងគម្ពីរដាក់ថាប្រជុំគ្នានៅលើសាលាធម្មសភាហើយព្រះអង្គក៏ទ្រង់ទៅដល់ទីហ្នឹងទៅសាកសួរតាភិក្ខុទាំងឡាយនិយាយគ្នារឿងអីដល់ពិតព្រះអង្គខ្ញុំព្រះអង្គសន្ទនាគ្នារឿងនេះរឿងនោះរឿងនោះអីចឹងទៅ លោកអត់ដែលអង្គុយនិយាយគ្នារឿងបដាល់ទេណាញោមណាញោមអីលោកក៏អត់ដែលនិយាយរឿងរត់ម៉ូតូដប់ដែរលោកក៏អត់ដែលនិយាយរឿងលក់តកួនរឿងលក់កឆែតរឿងពោតឥឡូវល្អមិនល្អអត់ទេកិច្ចការប្រសង់មានតែពីរទេនិយាយរឿងនិយាយទី1គឺនិយាយសន្ទនាគ្នារឿងធម៌ទី2បើអត់មានអីនិយាយមាត់នឹងបិទឲ្យស្ងៀមអត់មានដាក់អេកអូចរឿងប្រសក់ទេប៉ុន្តែប្រសក់បិទចិត្តទេមាត់អេកអូចរឿងលោកច្រើនណាស់តែលោកអត់ទេណាញោមបិទចិត្តឆឹងណាញាតិញោមហ្នឹងហើយមិនដែលអង្គុយឆាន់តែទៅមើលទៅអូប្រសក់នេះអូឥឡូវនឹងក្រអូឥឡូវនឹងមានអត់ទេញាតិញោមតែញាតិញោមហេងសយដែរទេណាញោមណាណាញោមណាក្នុងការលើកឡើងនៅធម្មសភាសាលានឹងសម្រាប់ជូនញាតិញោមត្រេះរិះពិចារណាបើយើងអត់សាលាធម្មសភាឬអត់សាលាសម្រាប់លោកឆាន់នឹងទេក្នុងវត្តក៏មិនដឹងទៅឆាន់នៅទីណាកន្លែងណាញាតិញោមអញ្ជើញទៅដល់វត្តក៏ពិបាកក្នុងការសមាទានសិលក៏ពិបាកក្នុងការប្រគេនចង្ហាន់ព្រះសង្ឃក៏ពិបាកហើយក៏បានជាប្រយោជន៍ពេលខ្លះភ្លៀងមកក៏បានទៅចូលជ្រកនៅទីហ្នឹងពេលខ្លះក្តៅក៏បានទៅជ្រកនៅទីហ្នឹងបុគ្គលអ្នកឯណាមួយកសាងនៅទីសេនាសនៈដូច្នេះបុគ្គលនោះរមែងបានបុណ្យទាំងយប់និងបានបុណ្យទាំងថ្ងៃឮទេញាតិញោមទេវតាណាបានចូលទទួលសួរព្រះអង្គថាបបិទ្ធព្រះអង្គគេធ្វើបុណ្យអីដែលឲ្យផលទាំងយប់ទាំងថ្ងៃទេសង្ទិវាចរតោចសតិបញ្ញੰប្រវត្តិទេគេធ្វើបុណ្យអីទៅព្រះអង្គហើយបានបុណ្យទាំងយប់បានបុណ្យទាំងថ្ងៃព្រះអង្គក៏មានព្រះពុទ្ធដីកាអារាមរោបាវនរោបាយេជានីអីចឹងទៅលាក់នឹងលាក់ហើយនឹងលាក់ថែមទៀតទៅណាញោមណាច្រើនទៅទៀតតែឲ្យសង្ខេបខ្លីមកថាការកសាងសួនច្បារការកសាងទីអារាមវត្តការកសាងផ្លូវថ្នល់ការកសាងស្រះទឹកទាំងអស់នឹងឯងរមែងឲ្យផលទាំងយប់រមែងឲ្យផលទាំងថ្ងៃល្អយ៉ាងណាទៅញាតិញោមធ្វើឲ្យឲ្យផលទាំងយប់ទាំងថ្ងៃណាញោមណាគួរធ្វើទេគួរទេហេគួរមិនគួរជារឿងរបស់ញោមឯងធ្វើមិនធ្វើអត់ប៉ុន្តែលើកមកតែគួរមិនគួរដឹងហើយណាញោមណាអាត្មាសម្ដែងក្នុងប្រវត្តិព្រះមហាសាវកទាំង80អង្គក្នុងនោះគឺហៅថាអសីតិមហាសាវកទាំងឡាយ80អង្គឥឡូវអាត្មាសម្ដែងដល់អង្គទី48ហើយត្រូវមកដល់នៅនឹងភូមិកោះកុកពីឃុំកោះសំពៅអញ្ចឹងហ៎ញោមស្រុកពាមចរខេត្តព្រៃវែងហ្នឹងត្រូវទេអង្គទី49ណែញាតិញោមចាំខ្លួនឯងទៅណាញោមអង្គទី49ហ្នឹងមានព្រះនាមថាបណ្ណជីបដាក់សអូណជើងណចដាក់សអេញាតិញោមបណ្ណជីប្រធារៈហ្នឹងគឺជាបុត្ររបស់សេដ្ឋីមួយរូបដែលមានទ្រព្យសម្បត្តិនៅនឹងក្រុងពារាណសីពារាណសីហ្នឹងគឺក្រុងនៅនឹងចិត្តព្រៃអេសិបតនមិកទាយវ័នអេសិបតនមិកទាយវ័នជាកន្លែងដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់បានចូលកាន់ព្រះវស្សាមុនគេព្រះអង្គចូលពីម្សិលមិញណាញោមព្រះអង្គចូលកាន់វស្សាម្សិលមិញហ្នឹងញាតិញោមថ្ងៃ100ម្សិលមិញហ្នឹងព្រះអង្គចូលអាត្មាក៏ចូលតាមព្រះអង្គទៅអញ្ចឹងព្រះអង្គចូលលើកទី1វស្សាទី1ថ្ងៃ100នៅនឹងព្រៃអេសិបតនមិកទាយវ័នព្រៃនឹងឯងកន្លែងដែលព្រះអង្គសម្ដែងព្រះធម្មចក្រកបវត្តនសូត្រប្រោះបញ្ចវគិទាំង5រូបបានសម្រេចធម៌គឺក្នុងថ្ងៃពេញបោខែអាសាឍថ្ងៃមុននេះគឺជាថ្ងៃដែលព្រះអង្គទ្រង់ប្រកាសសម្ដែងធម្មចក្រក្នុងថ្ងៃ15កើតដំបូងខាងមុននឹងឯងម្សិលមួយថ្ងៃនឹងឯងគឺជាថ្ងៃដែលមានព្រះសង្ឃតើព្រះសង្ឃលើកទី1មានមុនគេបង្អស់ ទៅមានម្សិលថ្ងៃហ្នឹងខ្ញុំមិនមែនម្សិលថ្ងៃយើងឥឡូវទេនោះតាំងពីសម័យព្រះអង្គទៅត្រាស់ដឹងថ្មីថ្មីឯនោះចឹងគឺមានតែថ្ងៃ15កើតខែអាសាឍហ្នឹងរហូតដល់ពេលដែលព្រះអញ្ញាកោណ្ឌញ្ញៈបានសាងពភ្នោះសិលមិញថ្ងៃ100យើងថាម្សិលមិញចាស់ព្រោះឥឡូវទៅថ្ងៃ200ណាញោមណាប៉ុន្តែម្សិលមិញប្រហែលពាន់ដងអីទេប៉ុន្តែយើងថាម្សិលមិញចាស់គឺព្រះអង្គទ្រង់ចូលព្រះវស្សាព្រះអង្គចូលព្រះវស្សាព្រះអង្គចូលព្រះវស្សានៅទាំងព្រៃឥសិបតនមិកទាយវ័នព្រះវប្បៈព្រះខត្តយៈព្រះមហានាមអសជិក៏បួសបន្តបន្តបន្តមកធម៌ក៏បានសម្រេចដោយព្រះអង្គសម្ដែងនៅអនត្តលក្ខណៈសូត្របន្តបន្តមកដល់ថ្ងៃ5រោចឥឡូវថ្ងៃប្រហែលរោចហើយខ្ញុំថ្ងៃប៉ុន្មានហើយ2ដល់ថ្ងៃ5រោចគឺជាថ្ងៃដែលមានព្រះអរហន្តក្នុងលោកចំនួន6ព្រះអង្គថ្ងៃ5រោចហ្នឹងមានព្រះអរហន្តចំនួន6ព្រះអង្គទី1ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ទី2ព្រះអញ្ញាកោណ្ឌញ្ញៈទី3ព្រះវប្បៈទី4ព្រះផតយៈទី5ព្រះមហានាមទី6ព្រះអសិជិសរុបទាំងអស់6ព្រះអង្គនៅលើផែនដីមានតែ6ព្រះអង្គនឹងគត់ថ្ងៃ5រោចញាតិញោមញោមអីលឺអត់ហ្នឹងមានតែ6អង្គឲ្យគត់លើផែនដីញាតិញោមមើលគឺជាគ្រាដំបូងព្រះអង្គចូលកាន់ព្រះវស្សាយើងលើកឡើងក្នុងប្រវត្តិរបស់បណ្ឌិម្ដងបណ្ឌិក៏បានបួសក្នុងវស្សាទី1នឹងដែរញាតិញោមក៏បានបួសគ្រាដំបូងនឹងដែរដែលបានជួបព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៅនឹងព្រៃឥសិបតនមិកទាយវ័នដំបូងឡើយពួកម៉ាក់របស់មិត្តភក្តិរបស់ព្រះយសកលបុត្រព្រះយសកលបុត្រមានមិត្តភក្តិរបស់គាត់ចំនួន54នាក់សរុបទាំងលោកផងចំនួន55នាក់តែមិត្តភក្តិដែលចំណិតដែលថាស្រឡាញ់គ្នាមមជាងគេបាត់មុខគ្នាមិនបានទៅណាមកណាគឺចំណិតតែ4នាក់ទេ50នាក់ទៀតហ្នឹងក៏ជាចំណិតដែរប៉ុន្តែដោយថាទ្រព្យសម្បត្តិមិនសូវសម្បូរហូរហៀងគេដូចអ្នកទាំង4នាក់ទៀតណាញោមអ្នកទាំង4នាក់ទៀតមានឈ្មោះវិមលៈ1មានឈ្មោះសុពាហុ1មានឈ្មោះបណ្ឌិ1មានឈ្មោះកវំបតិ1 4នាក់ហ្នឹងចាំអត់ទេអត់ទេនឹងចម្លើយត្រឹមត្រូវអើចាំអត់ទេអត់ទេល្អណាស់ញោមទេសទៀតអញ្ចឹងតើទាំង4នាក់ហ្នឹងណាញោមគឺជាមិត្តភក្តិនឹងគ្នាសរុប5នាក់ជាមួយនឹងព្រះយសកលបុត្រព្រះយសលោកទៅបួសមុនដំណើររឿងរបស់លោកអាត្មាបានសម្ដែងក្នុងប្រវត្តិរបស់ព្រះយសហើយតែដោយសារប្រវត្តិហ្នឹងតាក់ទាញគ្នាជាមួយនឹងមិត្តភក្តិគ្នាទាំងអស់ហ្នឹងចឹងអាត្មាលើកចោះខ្លីៗឲ្យញោមស្ដាប់ម្ដងទៀតព្រះបណ្ឌិដែលបានមិនទាន់ចូលបួសកាលនោះឮថាព្រះយសហ្នឹងមកសាងពភ្នោះព្រះយសហ្នឹងជាកូនរបស់នាងសុជាតិតាស្គាល់នាងសុជាតិតាដែរតើធ្វើម៉េចស្គាល់យើងនៅស្រុកខ្មែរនេះហ្នឹងដឹងដែរតែមិនចេះសួរទៅតើយើងមិនស្គាល់ទេប៉ុន្តែធ្លាប់ឃើញតាមគម្ពីរដីកាមែនទេញាតិញោមឮតាមលោកទេនាងសុជាតិតានាងសុជាតិតាត្រូវជាមេដារបស់ព្រះយសកាលដែលបានបួសកូនទៅបួសហើយញាតិញោមតំណឹងហ្នឹងឮដល់មិត្តភក្តិកូនរបស់សេដ្ឋី4នាក់ទៀតវិមលៈសុពាហុបណ្ឌិកវំបតិឮថាព្រះយសពួកម៉ាក់យើងទៅបួសហើយចិត្តតែឆ្ងល់ហីនៅសុកនឹកឃើញយ៉ាងម៉េចបានទៅបួសអញ្ចឹងព្រះយសហ្នឹងមិនក៏បានទៅបួសអញ្ចឹងបើនៅសបាយសុកធ្លាប់ដើរជាមួយគ្នាទៅបួសមិនក៏មិនប្រាប់គ្នាមួយម៉ាត់ដូចញាតិញោមអញ្ចឹងនៅសុកហីធ្លាប់តែអង្គុយនិយាយដើមគេជាមួយគ្នាថ្ងៃហ្នឹងមិននិយាយនឹងទៅសិល8ទៅខានបាននិយាយដើមអស់អាហ្នឹងឧទាហរណ៍ទេណាញោមតើតែពេលបាត់មួយទៅចេះឆ្ងល់ ចុះឥឡូវហ្នឹងយកស័កហ្នឹងលោកនៅឯណាណោះលោកនៅព្រៃឥសិបតនមិកទាយវ័ននោះបើតាមដែលមេដាបិតារបស់លោកនិយាយប្រាប់មកថាទៅចូលបួសក្នុងសាសនាព្រះពុទ្ធសមណគោតមតោះឥឡូវយើងគិតទៅសាកសួរលោកមើលហេតុអីបានជាលោកចង់ទៅបួសនឹកឃើញយ៉ាងម៉េចអស្ចារ្យយ៉ាងម៉េចបាននាំគ្នាទៅបួសហ្នឹង4នាក់ទាំង4នាក់ហ្នឹងនាំគ្នាទៅសួរព្រះយោសកលបុត្រក្នុងនោះមានបណ្ឌជីនឹងផងដែរទៅដល់ក្នុងព្រៃឥសិបតនមិកទាយវ័នចូលទៅកាន់សំណាក់ព្រះយោសកលបុត្រនឹងលោកបានព្រះអរហន្តណាញាតិញោមចូលទៅសាកសួរដំណើរតំណងទៅក៏បានពន្យល់ប្រាប់ថាមានតែការបួសនឹងឯងដែលជាទីនាំមកនៅសុខសត្វលោកទាំងឡាយដែលកើតឡើងមកហើយស្វែងរកនៅសេចក្តីសុខឃើញផ្សេងទីតីទីតីនឹងគ្នាបណ្ឌជីនឹងក៏មិនទាន់អស់សេចក្តីសង្ស័យនឹងមិនយល់ព្រោះអាងមិត្តភក្តិគ្នាឯងមិនសូវជឿទេញាតិញោមខ្លាចក្រៃលោយោសកលបុត្រនឹងភូតរបៀបដូចយើងមិត្តភក្តិគ្នានិយាយមែនទេមិនសូវទុកចិត្តប្រមាណទេណាញោមបើនិយាយបោកខ្លះមិនជឿចឹងទៅដូចមិនទុកចិត្តព្រះយសដឹងថាមិត្តភក្តិមិនសូវទុកចិត្តអញ្ចឹងក៏នាំទៅកាន់សំណាក់ពុទ្ធហើយចុះញាតិញោមស្គាល់ពុទ្ធអត់នោះស្គាល់អត់បែរអត់ស្គាល់ទៀតទេមើលទៅនឹងព្រះអង្គញាតិញោមឃើញព្រះអង្គអត់ណ៎បញ្ចវគិ5អង្គនោះនោះព្រៃនោះឥសិបតនមិកទាយវ័ននោះទៅលេងឯងញោមហីចូលក្នុងប្របត្តិហ្នឹងទៅដល់កន្លែងហ្នឹងហើយបាទទៅដល់សំណាក់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ហើយព្រះអង្គទ្រង់ជ្រាបថាអ្នកទាំងឡាយ4នាក់នេះប្រកាសជានឹងបានត្រាស់ដឹងនៅធម៌ជាន់ខ្ពស់មិនខានព្រះសម្មាសម្ពុទ្ធសម្ដែងធម៌ដំបូងលោកលើកឡើងនៅអនុពពីកថាអនុពពីកថាសម្ដែងពន្យល់ប្រាប់អំពីទានកថាមួយសីលកថាមួយសក្យកថាមួយកាមទានវកថាមួយនេខមានិសង្សកថាមួយកថាទី1ពោលអំពីទានការធ្វើទាននឹងបានផលយ៉ាងនេះយ៉ាងនេះកថាទី2ពោលអំពីរក្សាសិលអ្នករក្សាសិលតែងផ្ដល់ផលមកយ៉ាងនេះយ៉ាងនេះសេចក្តីយ៉ាងណាយ៉ាងណាច្រើនទៀតញាតិញោមកថាទី3សក្យសក្យហ្នឹងគឺពោលអំពីឋានសួគ៌ឋានសួគ៌ហ្នឹងល្អយ៉ាងនេះយ៉ាងនេះចាតុមហាហ្នឹងល្អប៉ុណ្ណេះទៅតាវតឹងហ្នឹងល្អយ៉ាងនេះមកយាមីល្អយ៉ាងនេះទៅបរិនិមិត្តហ្នឹងល្អយ៉ាងនេះមកតោះសិតនៅមានអរតីហ្នឹងស្អាតល្អប្រសើរយ៉ាងនេះយ៉ាងនោះទៅរៀបរាប់ក្នុងឋានសួគ៌សម្បូរអីសម្បូរអីទៅតែអាត្មាខ្ជិលរៀបរាប់ប្រាប់ញោមមកព្រោះច្រើនពេកញាតិញោមចាំឲ្យញោមទៅខ្លួនឯងហើយចាំមកប្រាប់អាត្មាមិនដឹងណាញោមណាតើតើដូចគុណប៉ាឡោនៅស្រុកនោះតាវតឹងសប្បាយណាតាំងពីនិគុណឯងទេសមកនោះដូចទៅដូចសប្បាយចិត្តហ្មងណាញាតិញោមហ្នឹងហើយចាំមកប្រាប់អាត្មាចាំ80ឆ្នាំទៀតចាំមកប្រាប់ណាញោមប្រាប់ថ្មីថ្មីហ្នឹងក៏អត់ទាន់ទៅដែរបាទរៀបរាប់ឋានសួគ៌ហើយកាមទានវកថាលើកឡើងអំពីទោសរបស់កាមណែទោសរបស់កាមទោសរបស់កាមត្រង់ចំណុចទោសរបស់កាមនិងចំណុចកថាទី5នៃខមានិសង្សៈពោលអំពីការចេញចាកកាមទោសរបស់កាមនឹងចេញចាកកាមធ្វើឲ្យអ្នកទាំង4នាក់ជ្រះថ្លាបណ្ឌជីជាដើមលោកបានជ្រះថ្លាក្នុងចំណុចហ្នឹងណាញោមឬទោសរបស់កាមទោសអីរបស់កាមសួរញាតិញោមដូចឆោតយើងសពថ្ងៃដែលនៅជាមួយកាមហ្នឹងយើងមានដឹងទោសរបស់កាមទេញាតិញោមចម្លើយដោយប្រពៃគឺអត់ដឹងរហូតតើហ្នឹងហើយអាត្មាក៏នៅក្នុងកាមញាតិញោមក៏នៅក្នុងកាមចុះអ្វីពាក្យថាកាមកដាក់សានឹងមកហ្នឹងកាមៈហ្នឹងប្រែដល់យ៉ាងម៉េចពាក្យថាកាមៈហ្នឹងប្រែមកតែចំណង់ចង់បានស្ទុះទៅរកញាតិញោមចឹងទាំងញោមទាំងអាត្មានៅក្នុងកាមអីគេហៅថាកាមភព ភពហ្នឹងឯងភពកាមញាតិញោមញោមតើលឺភពកាមមុខកញើទៅមកកាមណាញោមភពហ្នឹងភពកាមអ្វីទៅជាឈ្មោះថាកាមប្រែមកចំណងអ្វីដែលចង់អត់ព្រំដែននឹងគឺជាកាមទាំងអស់ចាំសង្កេតមើលខ្លួនឯងចុះចង់អីអត់ព្រំដែនចង់មានអត់មានពេលស្កប់នឹងក៏កាមដែរឃើញទេញាតិញោមអ្នកដែលចង់មានណាញោមអ្នកដែលមានរាប់លានរាប់កោតដុល្លារហើយអ្នកនោះអត់ទាន់ឈប់ចង់ទេសួរគាត់មើលបំនៅចង់បានទៀតឥឡូវជឿទេញាតិញោមជឿទេណាអត់មានឈប់ចង់ទេពាក្យថាចង់គឺក្នុងកាមទាំងអស់រូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណនឹងដែលនៅបន្លំជាមួយនឹងកាមហ្នឹងយល់ទេប៉ុណ្ណឹងញាតិញោមធ្លាប់ស្ទូចត្រីមិនខានទេឧទាហរណ៍ស្ទូចត្រីឧទាហរណ៍ត្រង់ត្រង់នោះឆាប់យល់ពេលដែលយើងស្ទូចត្រីយើងមិនយកផ្លែសន្ទូចមកបិទទៅដោយនុយឯញោមហ្មងញោមស្គាល់នុយត្រីអត់ស្គាល់អស់ហើយណាញោមណានឹងអ្នកទលេបានអញ្ចឹងបានឆាប់យល់ពេលដែលយើងបិទនុយជាប់ផ្លែសន្ទូចបោះទៅនៅក្នុងទន្លេហើយត្រីណាវាឃើញនុយដែលបិទជាប់ផ្លែសន្ទូចវាអត់ឃើញផ្លែសន្ទូចទេវាឃើញតែនុយទេគ្រប់ត្រីទាំងអស់បើវាដឹងថាក្នុងដឹងមានផ្លែសន្ទូចវាមកស៊ីទេញោមវាមកស៊ីអត់បានអីមកបើក្នុងនឹងផ្លែសន្ទូចណាញោមណាចាស់ហេតុអីបានវាស៊ីមកអំពីវាឃើញចំណីហ្នឹងរបស់វាវាធ្លាប់ស៊ីមកវាឆ្ងាញ់បានវាមកស៊ីដល់ពេលហក់ប្របាក់ទៅស៊ីមកគេវត្តមកដាច់មាត់អស់អាលីងជាប់មកញាតិញោមមើលសេចក្តីឧបមាយ៉ាងណាមនុស្សយើងដូចគ្នាកាមគុណគឺជាទុកអញ្ចឹងបីដូចជាដាក់ទឹកឃ្មុំនៅលើផ្លែឡាមអញ្ចឹងញាតិញោមញោមអើយណាតើញោមឯងស្គាល់ផ្លែឡាមទេមិនស្គាល់លោកនេះសួរសួរអើផ្លែឡាមក៏មិនស្គាល់មិនចេះសួរទៅអត់អីសួរទេញោមទឹកឃ្មុំដែលជាប់ផ្លែឡាមឲ្យយកអណ្ដាតផលិតញាតិញោមផ្អែមទេក្រោយពីផ្អែមហើយយ៉ាងម៉េចដាច់មាត់ដាច់អណ្ដាតមែនទេញាតិញោមកាមគុណហ្នឹងពេលដែលប្រើហ្នឹងឃើញតែល្អរហូតញាតិញោមតែមិននឹកឃើញតែកាមគុណឲ្យទោសមកទេយើងឃើញទឹកឃ្មុំគិតតែផ្អែមរហូតតែអត់ដឹងថាទឹកឃ្មុំនៅលើផ្លែឡាមទេដូចត្រីវាឃើញនុយអញ្ចឹងនុយតែវាល្អរហូតតែមិនដឹងថាក្នុងនុយនោះវាមានផ្លែសន្ទូចទេទឹកឃ្មុំលាយជាមួយថ្នាំពុលដូចគ្នាឃើញតែទឹកឃ្មុំដឹងតែឆ្ងាញ់ណាស់ផ្អែមណាស់ស្រាប់តែលើកទៅមិនដឹងថាក្នុងនឹងមានថ្នាំពុលទេមនុស្សដែលនៅក្នុងជាមួយនឹងកាមនោះគឺអញ្ចឹងដូចគ្នាល្អណាស់ដូចយើងឃើញតែម៉ូតូអូអា0 12អា13អា14នោះល្អល្អល្អមែនទេញាតិញោមតែយើងអត់មានគិតតើផលវិបាកនៃការល្អហ្នឹងយ៉ាងម៉េចអត់ទេឲ្យតែបានធ្វើអីក៏ដោយឲ្យតែបានផ្ទះឲ្យតែបានដីឲ្យតែបានមាសឲ្យតែបានបានទាំងអស់យកទាំងអស់ឲ្យប្រមាណក៏គ្រប់ដែរមែនទេញាតិញោមតែយើងអត់ឃើញផលលំបាកទេម៉ូតូអញ្ចឹងដែរជិះសុកសុកផលលំបាកឲ្យងាប់ភ្លាមមែនតើញាតិញោមងាប់មកភ្លាមទៅធ្លាប់លឺអ្នកគ្រោះអ្នកចរាចរណ៍តើនៅសុកសុកគឺស្លាប់ផ្លែចឹងទៅផលវិបាកចឹងមាសដែលមានហើយពាក់កកពាក់នៅស្លឹកត្រចៀកពាក់នៅដៃពាក់នៅកងឥឡូវគេមានគេថាខ្សែកងជើងនេះទៀតញាតិញោមតើឥឡូវហ្នឹងវាអត់អីពាក់ដល់ថារកកន្លែងពាក់លេងចង់ឃើញដាក់ជើងមួយទៀតបានពាក់ទៀតតែត្រចៀកមើលមួយខាង2មួយខាង3ដូចមិនទាន់ស្កប់ទៀតខ្សែដៃហ្នឹងដាក់មួយខាង2ហើយដូចមិនទាន់អស់ចិត្តទៀតខ្សែកដាក់ឯងសឹង5សម្លឹងទៀតមិនចង់អស់ទៀតអត់មានកន្លែងពាក់មើលឃើញជើងដាក់បាន2ទៀតញាតិញោមឥឡូវហ្នឹងអាត្មាជាគិតទៅមុខដឹងគេពាក់អីទៀតទេតើអស់ជើងពាក់គាត់ណាសង្ស័យគេពាក់ឲ្យជ្រូកទៀតណាញោមបាទដល់ពេលជ្រូកពាក់ពេញគោក៏បីសង្ស័យមានខ្សែកមានកវលពាក់អស់ហើយញាតិញោមការចង់បានរបស់មនុស្សគឺចង់បានអញ្ចឹងពាក់ជ្រែកជាប់ខ្លួនតែអត់ឃើញផលវិបាកទេពេលខ្លាំងចោលវាសម្លឹងមើលដែរតា ហីកកហ្នឹងគេពាក់ជាប់ខ្សែកប្រមាណជីណា ចោលគេចេះជាងយើងទៀត គេកលេចគេដឹងប្រមាណជីឥឡូវណាញោមណា មែនទេញាតិញោម? នឹងខុសអីអ្នកធ្លាប់ដូរគោទេ គេកលេចមើលដឹងគោនេះកយ៉ៅកលាច់ឥឡូវហើយ លោកអ្នកទេសអញ្ចឹងដឹងដែរ កលេចមើលញាតិញោមដឹងតែចង់ដាប់លោកទេសឥឡូវ តើអាហ្នឹងគេមានជំនាញដូចគ្នាណាញោម។ អ្នករត់ម៉ូតូដុបក៏គេដឹងដែរ អ្នកគេកលេចមើលទៅអ្នកម៉ួយហ្នឹងដើរមកបោកស្រួលហើយ បើថាត្រឹមពីនេះទៅដល់នោះយក5000 បោកយកដល់7000 យើងនេះក៏ឲ្យគេចឹងដែរ គេមើលដឹងចឹង ចោលក៏គេដឹងដែរ ស្អាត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 ចោះ ដល់ពេលគេទាញកញ្ឆក់យកវឹងទៅ យើងអានេះយ៉ាងម៉េច ជិះម៉ូតូល្អយើងពេលគេកញ្ឆក់ទៅយ៉ាងម៉េចទៅ? ផលលំបាកមួយហ្នឹងគឺពេលខ្លះដួលទៅចូលឡានចូលម៉ូតូបុកជាមួយនឹងខ្នល់អាយ៉ាស់មុខអាយ៉ាស់មាត់អស់ទៅនឹងដល់ ក៏ដោយសារតែទ្រព្យសម្បត្តិដែរ ដុល្លារលុយកាក់ដែលច្រើនសន្ធឹកសន្ធាប់ ពេលខ្លះចោលឡើងទៅប្លន់កាប់សម្លាប់ចោលនៅលើផ្ទះ ញាតិញោមធ្លាប់ដឹងគ្រប់គ្នាមែនទេញាតិញោម? សម្លាប់ចោលនៅលើផ្ទះឆៅឆៅញាតិញោម ដោយសារអី? ដោយសារហ្នឹងដែលយើងអត់ដឹងថាទឹកខ្មុំហ្នឹងគឺវាមានថ្នាំពឹសនៅទីហ្នឹង។ ទេសនាដូច្នេះមិនមែនឲ្យញោមបោះចោលទាំងអស់ទេមាសហ្នឹង តិចលឺលោកទេសអញ្ចឹងទៅដល់ផ្ទះបោះកដាទលេអស់ទៅ បាទហ្នឹងហើយ ទោះលោកឯងទេសមិនក៏មិនខ្ចីបោះដែរ ប៉ុន្តែកុំឲ្យងប់ងល់ជាមួយនឹងពេក គឺជាទោស រកអត់បានបែកគំនិតទៅជាចោល ដោយសារអី? ដោយសាររកវាមិនបាន រកវាស្រួលបែកគំនិតទៅជាចោល ចោលមករកស្រួល ឃើញអីស្រួលទាំងអស់ញាតិញោម បាទទាំងអស់ហ្នឹងឯងគឺជាទោសរបស់កាម ហើយដែលស្ថិតនៅក្នុងកាមភព។ សេចក្តីសុខពិតប្រកបឃើញអត់មានទេញាតិញោម ញោមណា សុខអត់មានទេ សុខដែលនៅជាមួយនឹងកាមហ្នឹងគឺសុខអត់មានទេ សុខគ្រាន់តែបន្លំភ្នែកម្ដងម្ដងប៉ុណ្ណោះ។ ពាក់កវលស្អាត ខ្សែកស្អាត ជៀនស្អាត ខ្សែដៃស្អាត សុខរហូតទេ? សួរអ្នកពាក់ជ្រែកខ្លួនហ្នឹងមក គាត់សុខទេ? សុខបានផ្លែតហ្នឹង ស្អែកខានស្អែកហ្នឹងតែឈឺចកេះឈឺចកងតាំងអុយចាស់អុយយយដូចគ្នាណា អ្វីដែលថាប្រកាសអត់ទេ។ ចឹងលោកសំដែងសេចក្តីសុខទាំងឡាយមានរហូតដល់ទៅ9យ៉ាង ចាំស្ដាប់ញាតិញោម។ សុខទី1 សុខព្រោះមិនបៀតបៀនអ្នកដតី ណែសេចក្តីសុខពិតប្រកបទេញាតិញោម គឺមិនបៀតបៀនអ្នកដតី។ ញោមស្គាល់ពាក្យបៀតបៀនអត់? បៀតបៀនណាញោមស្គាល់អត់? ស្គាល់ហ៎។ សេចក្តីសុខដែលកើតមកអំពីការមិនបៀតបៀនគេ សុខនឹងសុខស្រួលណាញាតិញោម នៅភូមិនៅឃុំនៅស្រុកជាមួយគ្នាដែលយើងបានសុខហើយ គេគ្រប់គ្នាគេស្រឡាញ់សប្បាយចិត្តណា មែនទេញាតិញោមណោះ? ដែលយើងមានទ្រព្យសម្បត្តិ យើងមានបងប្អូន យើងមានផ្ទះសម្បែងត្រឹមត្រូវ អ្នកចិត្តខាងគេស្រឡាញ់យើង តណាមកណាគេចូលចិត្តយើង តណាមកណាគេលើកស្ទួយយើង គេស្រឡាញ់គេគោរពយើង អាហ្នឹងយើងសុខពិតប្រាកដទេប៉ុណ្ណឹងញាតិញោម? សុខមួយហើយ តែក្នុងសុខមួយដែលថាសុខដោយសារមិនបៀតបៀនគេ តែបើយើងសុខដែលកើតឡើងដោយសារការបៀតបៀនគេ បៀតបៀនគេ ជន់ឈ្លីគេ តាក់កកគេ ចំណែនគេ ឈ្នាននេះគេ ដើម្បីតែឲ្យសុខខ្លួនឯង នោះសុខអត់ពិតប្រាកដទេ។ ហេតុអីបានមិនពិតប្រាកដ? ព្រោះមានអ្នកដតីគេដាក់ទំនីតាមក្រោយរហូតណា ណាញោមណា។ ឧទាហរណ៍ទៅបៀតបៀនគេ គេមិនដាក់ទំនី អូមានសុំឲ្យភ្លើងឆេះផ្ទះ ឲ្យផ្ទះបាញ់ភូមិរកស៊ីមិនបានហិនហើយ ឲ្យភ្លើងឆេះអស់ទៅលោកអើយ តអស់តែគេដាក់ទំនីអញ្ចឹង ធ្វើមិនសក់មែនទេញាតិញោម? អាហ្នឹងដែលបានមកក៏វាអត់សុខ ដោយសារអី? មកអំពីយើងទៅបៀតបៀនគេ។ ចឹងបើយើងបានសុខបានទ្រព្យសម្បត្តិ អ្នកចិត្តខាងក៏គេសុខជាមួយយើង អោបងនឹងអ៊ំនឹងយាយនឹងគាត់ល្អណា គាត់ប្រសើរណា គិតទៅគាត់ចិត្តល្អមែន សន្តានចិត្តគាត់ប្រសើរមែន មិនដែលចេះធ្វើឲ្យអ្នកណាកើតទុកដោយសាររឿងគាត់។ អានឹងដល់ពេលស្លាប់ទៅផ្ទះប៉ុណ្ណឹងអត់មានកន្លែងនឹងអង្គុយទៀតណាញោម មកច្រើនណា។ តែបើសិនជាខុសលំដាប់ពេកក៏ពិបាកដែរ។ ពាក្យមួយថាអញ្ចេះ ប្រហុកត្រីស្អុយគង់មានគេស្ល ធ្វើនំឥតស្ករគង់មានរសជាតិ នៅក្រុងឬស្រែគង់តែមានញាត រស់ឥតមយាតញាតពោលបង្អាប់ កូនស្លូតឬកាចគង់មានម្ដាយស្ដី។ ណែត្រង់ចំណុចថា ប្រហុកត្រីស្អុយគង់ឲ្យគេយកទៅស្លបានឃើញទេញាតិញោមហើយបើមិនជឿញោមខ្លះសាក់សាក់ស្លអត់ប្រហុកមកបំមកចេះហូបឥឡូវណាញោមណោះដល់ទៅពេលធ្វើនំអត់ស្ករគង់មានរសជាតិនំអត់មានស្ករគង់អត់មានរសជាតិនៅក្រុងឬស្រែគង់តែមានញាតបើរសឥតមួយញាតញាតពោលបង្អាប់ឃើញទេញាតិញោមយល់ទេប៉ុណ្ណឹងទេមុំយល់ថ្ងៃត្រង់ហើយយល់ទេប៉ុណ្ណឹងយល់អត់បាទយល់វាចឹងចុះណាញោមណាប្រហុកទៅស្អុយម្លឹងម្លឹងនៅតែគេចូលចិត្តណាញាតិញោមមើលអាហ្នឹងរឿងស្លផងចុះបើយើងគិតបានចិត្តស្វាយឲ្យស្អាតទៅហើយច្រាមឲ្យឆ្ងាញ់ទៅនិយាយពីលេបទឹកមាត់មហាឆ្ងាញ់ណាស់ញាតិញោមយ៉ាងណាមិញមនុស្សក្រក៏ដោយវេទនាក៏ដោយតែធ្វើឲ្យខ្លួនឯងសម្បូរដោយញាតិនិងដោយសេចក្តីល្អគុណធម៌ក្នុងខ្លួនគេចូលចិត្តយើងគ្រប់គ្នាណាមែនទេញាតិញោមណាតែបើយើងមានហើយចរិតដោយមិនសូវចង់រាប់អានអ្នកក្រដែរមិនសូវមានញាតិអីប្រមាណទេណាញោមណានឹងញោមអ្នករស់នៅក្នុងភូមិសង្គមជាមួយគ្នាដឹងហើយអាត្មានៅในសង្គមលោកសង្ឃទេណាញោមអញ្ចឹងញោមយល់គ្រប់គ្នាហើយសេចក្តីសុខទី1នោះគឺសុខដោយសារការមិនបៀតបៀនអំពីអ្នកដទៃឬការមិនបៀតបៀនចំពោះបុគ្គលដទៃសេចក្តីសុខទី2សុខព្រោះតែការសន្សំសេចក្តីល្អសេចក្តីល្អគួរនឹងសន្សំអ្វីទៅសេចក្តីល្អសេចក្តីណាមិនអាក្រក់សេចក្តីនោះល្អហើយមែនទេញាតិញោមឲ្យតែមិនអាក្រក់គឺល្អទាំងអស់ស្អីក៏ល្អដែរញាតិញោមឲ្យតែមិនអាក្រក់មែនទេមែនទេតែមិនអាក្រក់គឺល្អទាំងអស់ចឹងឲ្យតែសេចក្តីល្អដូចជាការធ្វើទានការធ្វើសិលការធ្វើមេត្តាករុណាមុទិតាឧបេក្ខារវាងគ្នានឹងគ្នាហើយសន្សំនៅសេចក្តីល្អនោះរមែងប្រកបជាបានសុខព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាសុខោបញ្ញសៈឧចយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខលឺហ៎ញាតិញោមបាទទី3សេចក្តីសុខកើតមានព្រោះតែការព្រមព្រៀងគ្នាអ្វីទៅជាការព្រមព្រៀងគ្នាសុខាសង្ឃសៈសមគីក្រុមពួកសង្ឃជីមូលមីរួមគ្នាមិនមានបែកបាក់ចាក់រុកគ្នាគ្នានេះហើយគឺជាជំរុំក្តីសុខឃើញទេញាតិញោមញោមនឹងការព្រមព្រៀងគ្នារវាងពួកក្រុមសង្ឃជីហ្នឹងគឺរមែងនាំមកដល់សេចក្តីសុខឥឡូវព្រមព្រៀងគ្នាញោមក៏ព្រមព្រៀងគ្នាអាត្មាក៏ព្រមព្រៀងគ្នាឧបាសកឧបាសិកាក៏ព្រមព្រៀងគ្នាភិក្ខុនិងសាមណេរក៏ព្រមព្រៀងគ្នាភិក្ខុសាមណេរក៏ព្រមព្រៀងជាមួយនឹងឧបាសកឧបាសិកាផ្ដល់នៅសេចក្តីល្អដាក់គ្នានឹងគ្នាទៅវិញទៅមកធ្វើការសាមគ្គីគ្នាព្រមព្រៀងគ្នាសុខឬក៏មិនសុខញាតិញោមបើអត់ព្រមព្រៀងគ្នាមួយតលិចមួយតកើតអត់សុខទេឧបាសកហ្នឹងទៅដល់ឧបាសកទៅដល់កលេចមកមើលឧបាសិកានេះខាងឧបាសិកាមកក្រុមទៀតបងទៅមើលខាងភិក្ខុឯនោះគ្នាលោកមកក្រុមទៀតទៅមើលសាមណេរនេះមកក្រុមទៀតមកហើយកាលបានត្រូវគ្នាណាញោមណោះនឹងមិនខុសពីរឿងកតិលោកមួយដែលនិទានឡើងរឿងមនុស្សខ្វាក់ទៅចាប់ដំរីទេចង់ស្ដាប់រឿងហ្នឹងឯងញោមតែបើចង់ទេសអត់តែចង់ទេសដល់ដាច់កំពង់កចោលមនុស្សខ្វាក់4នាក់ទៅចាប់ដំរីខ្វាក់ហ្នឹងប្រុសប្រុសសុទ្ធតាំងតែពីកើតមកអត់ដែលមើលឃើញអីទាំងអស់ហើយ4នាក់ហ្នឹងមិត្តភក្តិគ្នាស្រឡាញ់គ្នាមាំញាតិញោមស្រឡាញ់មាំព្រោះទៅស្រឡាញ់អ្នកដែលគេភ្នែកភ្លឺគេមិនស្រឡាញ់យើងតោះស្រឡាញ់អ្នកខ្វាក់ដូចគ្នាបានយល់ចិត្តគ្នាស្រឡាញ់គ្នាមាំញាតិញោមប៉ុន្តែអ្នកចិត្តខាងគេនិយាយគេដំណាលរឿងគេថាសត្វដំរីធំណាម្នាក់គេសួរថាធំមិនទៅដំរីធំជាងគោធំជាងក្របីទៅទៀតធំណាសត្វអីដល់លើលោកនេះឲ្យធំជាងដំរីគ្មានទេគាត់និយាយគ្នាគាត់អ្នកភ្នែកភ្លឺភ្លឺហ្នឹងណាញោមហើយអ្នកខ្វាក់4នាក់ហ្នឹងគាត់ស្ដាប់ឮគាត់ពេញកន្លោះហើយគាត់ស្ដាប់ឮគាត់ជំនុំគ្នាសង្ស័យតែពួកអ្នកភ្នែកភ្លឺបោកយើងហ្មងអាងដែលយើងមើលមិនឃើញថាដំរីហ្នឹងធំជាងគោថាដំរីធំជាងក្របីចុះចៃដន្យដំរីប្រប៉ិនក្តាមអីទៅធ្វើម៉េចទៅសង្ស័យពួកអស់ហ្នឹងបោកយើងហ្មងម្នាក់ទៀតក៏គេថាធ្វើម៉េចយើងវាខ្វះតាំងពីកំណើតសង្ស័យតែគេបោកយើងមែនហើយមើលទៅ ម្នាក់នោះគេថាអញ្ចឹងម្នាក់ទៀតគេថាអញ្ចឹងអះឥឡូវយើងគិតនាំគ្នាទៅចាប់ដំរីលោមើលចាប់កុំឲ្យគេបោកទៀតបបួលគ្នាទៅចាប់ដំរីញាតិញោមញាតិញោមអើយបបួលគ្នាទៅចាប់ដំរីណាញោមណាស្រាប់តែទៅដល់កន្លែងដំរីសួរគេសួរឯងថានឹងដំរីថានឹងហើយដំរីអញ្ចឹងចូលទៅចាប់ម្នាក់ម្ដងកុំចាប់ទាំងអស់ណាតែទាំងអស់អត់ដឹងថាប៉ុន្មានទេអញ្ចឹងទៅចូលទៅចាប់ម្នាក់ម្ដងមនុស្សខ្វាក់ទី1ក៏ចូលទៅចាប់ដំរីចំមនុស្សខ្វាក់មានដឹងតែនៅត្រង់ណាឯណាណាញោមណាឲ្យតែគេថាដំរីគឺហ្នឹងដំរីទៅដល់ចាប់ចំជើងដំរីដំរីក៏ស្លូតទៀតឈរចាប់ស្រួលញាតិញោមចាប់ចំជើងដំរីចាប់ចំហើយអត់មានស្ទាបឡៃណាទៀតទេចាប់ចំហើយត្រឡប់មកវិញមកមនុស្សខ្វាក់ទី2ទៅចាប់ចំស្លឹកត្រចៀកដំរីក៏អត់មានស្ទាបឯណាទៀតតែចំដល់ស្លឹកត្រចៀកហ្នឹងក៏ត្រឡប់មកវិញមកមនុស្សខ្វាក់ទី3ចាប់ចំប្រមោយដំរីតើចាប់ចំប្រមោយដំរីក៏ថយមកអង្គុយវិញដែរមនុស្សខ្វាក់ទី4ចាប់ចំកតុយដំរីក៏ថយមកអង្គុយវិញដែរអ្នកខ្វាក់ទី1គាត់ពោលថាឃើញទេឃើញចាញ់បោកគេមែនទេថាដំរីហ្នឹងធំជាងគោធំជាងក្របីឥឡូវខ្ញុំចាប់មិញមានធំជាងគោជាងក្របីណាដំរីរៀងដូចសសរផ្ទះណាចាប់ចំឡើយណារៀងដូចសសរផ្ទះញាតិញោមចាប់ចំជើងគាត់ថាដំរីមានដូចគោដូចក្របីផងដំរីរៀងដូចសសរផ្ទះអញ្ចឹងបុរសខ្វាក់ទី2ស្រែកឡើងថាណែបងបងឯងថាខុសហើយដំរីវារៀងអត់ដូចសសរផ្ទះទេដំរីរៀងដូចចង្អេរតាចាប់ចំកន្លែងណាញោមមិញស្លឹកតិចញាតិញោមដំរីមានដូចសសរផ្ទះហើយណាដំរីរៀងដូចចង្អេរសោះម្នាក់ទៀតណែបងខុសហើយដំរីរៀងវាដូចម្រះបុកគ្រឿងចាស់ចាប់ចំកន្លែងណាញោមប្រមោគេថាដំរីរៀងដូចម្រះបុកគ្រឿងអ្នកទី4តែអត់ទេខុសទាំងអស់គ្មានណាត្រូវមួយទេដំរីតាមពិតរៀងវាដូចបោសអញ្ចឹងណាចាប់ចំកតុយនោះញាតិញោមទីបំផុតអ្នក4អ្នកគេថាដំរីមួយដូចសសរផ្ទះដំរីមួយដូចចង្អេរដំរីមួយដូចម្រះបុកគ្រឿងដំរីមួយដូចអំបោសធ្លាប់តែស្រឡាញ់គ្នាថ្ងៃហ្នឹងឆ្លោះគ្នាបែកអូហូទៅជាស្ទឹងចេញមកពីព្រែកព្រែកចេញត្រឡប់ពីព្រែកចូលសមុទ្រអស់ញាតិញោមមើលឆ្លោះគ្នាបែកទឹកបែកដីញាតិញោមមើលដោយសារប្រកាន់រៀងខ្លួនឥឡូវសរុបមកវិញអ្នកខ្វាក់ទាំង4ដូចជាឧបាសកឧបាសិកាភិក្ខុសាមណេរធ្លាប់តែស្រឡាញ់គ្នាបើប្រកាន់ខុសគ្នាវានាំឲ្យបែកគ្នាអញ្ចឹងដែរឮទេញាតិញោមឧបាសកទៅឧបាសកទៅមកឧបាសិកាអីខាងនេះទៅមកភិក្ខុអូអញ្ចោះទៅមកលោកនេះហេអញ្ចេះមកហេចុះហេឡើងឆ្លោះបែកគ្នាអូហូទៅជាស្ទឹងចេញមកជាសមុទ្រឃើញទេញាតិញោមអាហ្នឹងចឹងបានថាការព្រមព្រៀងគ្នាគឺរមែងនាំមកនៅសេចក្តីសុខញោមអើយចាំថាតាមលោកមួយណាញោមណាសុខហោសង្ឃៈសុខោសង្ឃៈសសាមគ្គីក្រុមពួកសង្ជីមូលមីរួមគ្នាមិនមានបែកបាក់ មិនមានបែកបាក់ចាក់រុកគ្នាគ្នានេះហើយគឺជាជំរុំក្តីសុខអនុមោទនាហ្នឹងសុខណាញាតិញោមតែជុំគ្នាគឺសុខណាមែនទេញាតិញោមណាសុខទី4សុខព្រោះតែការយល់ឃើញការពិតដោយបញ្ញាណែយល់ឃើញការពិតដោយបញ្ញាទី4ណាញោមចាំផងសុខទាំងអស់ប្រមាណញោមមិញណា9ឥឡូវដល់ទីប្រមាណហើយមិញណាហាទី2ហ៎រត់ទី4ហើយនេះញោមចាំមកលីងហ្មងបាទអញ្ចឹងដល់ទី4ហ្នឹងណាញោមណាទី4ហ្នឹងសុខព្រោះតែការយល់អំពីសភាវៈពិតដោយបញ្ញាសភាវៈពិតដល់ព្រមដោយបញ្ញាអ្វីដែលពិតពិតគឺយល់ដោយបញ្ញាដូចជាអរិយសច្ចធម៌ពិតទេញាតិញោមទុក្ខសច្ចៈកើតទុក្ខពិតទេពិតទេពិតទេតើឲ្យយ៉ាស់ឲ្យយយបានដឹងថានឹងពិតកាលពីមុនមិនសូវទេញាតិញោមទុកលោកណាទេក៏ទេទៅមិនសូវខ្វល់ទេប៉ុន្តែតើពេលទុកនឹងវាមកដល់ខ្លួនអូព្រះគិតទៅធម៌ព្រះលោកទេត្រូវត្រូវហ្នឹងណដល់ពេលអាហ្នឹងដល់ជួបមែនទេណាញាតិញោម ក៏ទៅធម៌ព្រះទេសទៅត្រូវត្រូវណាស់ព្រះអង្គសត្វលោកទុកតាមពិតទុកមែនឯងអត់ដឹងតែទុកសោះឥឡូវតែសបាយអស់មកកណោសំពាក្យចាស់ដែលឃើញក្តាមជុះឲ្យបានស្រក់ទឹកភ្នែកចុះកាលមិនទាន់ឃើញមិនក៏ព្រមថានឹងទុកមែនតើឃើញបាននឹងតែទុកឥឡូវនឹងយើងសង្កត់ថាដោយបញ្ញាជាច្បាស់ព្រះអង្គសម្ដែងហើយអរិយសច្ចៈហ្នឹងគឺជាសេចក្តីទុកពិតប្រាកដសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនាហ្នឹងគឺជាសេចក្តីទុកពិតប្រាកដទុកណាស់សុកបានមួយផ្លែតឥឡូវមើលថ្មិចបើកបើកថ្មិចភ្លេចខ្លួនមួយផ្លែតជារាមកបៀតជ្រៀតជ្រែកសង្ខារភ្លេចមុខភ្លេចក្រោយខ្សោយចាំធម្មតាកាយរូបសញ្ញាផ្ដល់សង្ខារប្រាប់រសៀលជីវិតចិត្តអស់សដំគត់គ្មានផ្លូវគេចផុតរួចរត់ពីស្លាប់ក្នុងនាមអ្នកដើរបើមិនប្រញាប់ក្តីស្លាប់មកដល់សល់អ្វីខ្លះអាងបានតែញោមកោះកុកណាបានអីអាងញោមមានអីអាងញោមម៉ងទំដឹងឥឡូវហ្នឹងទំដឹងពុទ្ធពធទេកាលមុនអត់ទេមែនទេញាតិញោមកាលនៅក្មេងនៅកំមុំនៅកន្លោះលោកណាទេទេទៅខ្ចីខ្វល់តែឥឡូវហ្នឹងបានដឹងថានេះការយល់ដោយបញ្ញាពិតប្រកបចេញមកអញ្ចឹងមែនឃើញទេញាតិញោមចឹងមែនអត់ទេតើហ្នឹងហើយដែលថារសៀលជីវិតចិត្តអស់សដំគត់ហើយបានយល់ចិត្តហើយណាញោមយើងមើលមើលរសៀលកងភ្នំហើយណាញោមណាឮសំឡេងកងយំល្វើយល្វើយហើយញាតិញោមហើយចិត្តដល់ពេលហើយណាញោមបើយើងមិនបានពិចារណាដោយបញ្ញាឃើញច្បាស់នៅអរិយសច្ចធម៌ពិតប្រាកដទេនៅតែលងលក់នៅតែវង្វេងនៅតែភ្លើតភ្លើននៅតែសបាយតាមអារម្មណ៍អូសទាញដែលស្ថិតនៅក្នុងកាមារម្មណ៍នឹងគ្រប់គ្នាអញ្ចឹងឯងតែដល់យើងយល់ច្បាស់ទើបបានដឹងថានេះសុខណាស់ព្រះមហាកបិណ្ឌរាជញោមរាជាដែលបានចូលទៅបួសក្នុងសំណាក់ព្រះអង្គមហាកបិណ្ឌរាជនិងពនាងអនោជាទេវីចូលទៅបួសមហាកបិណ្ឌរាជក្រោយពេលដែលបានសម្ដេចធម៌ឲ្យពោលពាក្យញាតិញោមអោសុខណាស់ណសុខអ្វីម្លេះទេសុខណាស់ណសុខអ្វីម្លេះទេលោកពោលអញ្ចឹងណាញោមភិក្ខុទាំងឡាយនឹកឃើញតែសង្ស័យមហាកបិណ្ឌស្ដាយរាជសម្បត្តិហ្នឹងហ៎មិនបានពោលសុខណាស់ណសុខអ្វីម្លេះទេណយករឿងហ្នឹងទៅទូលព្រះផន្ទេភគវីបពិតព្រះដ៏មានពភាដ៏ចម្រើនមហាកបិណ្ឌរាជណាព្រះអង្គនៅនឹងក្រោមដើមឈើមួយចេះតែបន្លើពាក្យថាសុខណាស់ណសុខអ្វីម្លេះទេណកណាបែបលោកស្ដាយរាជសម្បត្តិហ្នឹងលោកនៅក្រោមដើមឈើឲ្យពោលពាក្យថាសុខនរណាក៏នៅក្រោមដើមឈើឲ្យសុខនោះព្រះសម្មាសម្ពុទ្ធលោកជ្រាបហើយលោកដឹងហើយអញ្ចឹងលោកឲ្យភិក្ខុហ្នឹងទៅហៅលោកមកព្រះមហាកបិណ្ឌទេក៏បាននិមន្តមកដល់ទីហ្នឹងហើយព្រះអង្គសួរមនាលកបិលមនាលភិក្ខុកបិលកបិណ្ឌទេអ្នកឯងបានពោលតែសុខណាស់ណសុខអ្វីម្លេះទេណមែនឬបើពិតព្រះអង្គខ្ញុំព្រះអង្គពោលអញ្ចឹងមែនហេតុអីបានអ្នកឯងពោលដូច្នោះបើពិតព្រះអង្គកាលពីមុនខ្ញុំព្រះអង្គមានរាជសម្បត្តិមានអាមាត្យមាននិមឺនមានមុខមន្ត្រីមានរាជសម្បត្តិទ្រព្យសម្បត្តិច្រើនហូរហៀតែសុខមិនបានដូចពេលនេះទេពេលនេះគឺជាសេចក្តីសុខដែលមិនមានសុខណាក្រៃលែងស្មើសេចក្តីសុខថ្នាក់លោកកត្តរៈនេះបានឡើយឃើញទេញាតិញោមជាតិក្រោយទៀតខ្ញុំព្រះអង្គលែងមកកើតទៀតដែរតាមមួយជាតិនឹងទៀតទេគឺខ្ញុំព្រះអង្គនឹងចូលនិព្វានហើយអាហ្នឹងឯងដែលខ្ញុំព្រះអង្គថាសុខនោះណាព្រះអង្គសុខដល់ម្លឹងនៅរាជសម្បត្តិបន្តិចតិចទៅនគរនេះវាយដណ្ដើមទឹកដីតិចទៅនគរនោះវាយដណ្ដើមទឹកដីវាយចុះវាយឡើងចំណែនឈ្នាននេះដណ្ដើមរាជសម្បត្តិតើសុខទេសុខទាំងអស់ហ្នឹងអត់សុខទេព្រះអង្គឥឡូវនេះបានដឹងថាសុខមែនទេញោមអើយលឺដែរញាតិញោមលឺដែរសុខអញ្ចឹងឯងដែលមានបញ្ញាយល់ច្បាស់សេចក្តីសុខទី5សុខព្រោះតែមិនខឹងណែញាតិញោមឈប់ខឹងនៅឈប់ខឹងនៅកុំខកលោកណាឈប់ខឹងនៅហ្នឹងឲ្យត្រង់គ្នាមើលតើបើនៅខឹងអត់ឃើញសុខទេហេតុអីបានមិនសុខអ្នកខឹងគេដែលសុខទេញាតិញោមយើងមិនបាច់អីទេអ្នកខឹងយើងសុំទៅដើមទ្រូងគាត់ស្ទាបមើលបន្តិចមើលចាំមើលបេះដូងសុខអត់អ្នកខឹងបេះដូងលោតអត់ដូចអ្នកអត់ខឹងទេញាតិញោម ជឿទេញាតិញោមជឿបន្តិចទេហេជឿបន្តិចទៅហីអ្នកខឹងណាបេះដូងអត់សុខដូចអ្នកអត់ខឹងទេតើស្ទាបមើលអ្នកអត់ខឹងនិងស្ទាបមើលអ្នកខឹងគ្រាន់តែបេះដូងក៏វាបញ្ចេញកំហឹងដាក់ដែរញាតិញោមលន់ក្ដុកក្ដាក់ក្ដុកក្ដាក់ដូចម៉ាស៊ីនបើកមិញអញ្ចឹងញាតិញោមបើម៉ាស៊ីនបើកកណូតមិញអញ្ចឹងវាលន់អញ្ចឹងញាតិញោមគ្រប់ក្ដាក់គ្រប់ក្ដាក់ហេតុអីបានវាលន់ហេតុអីបានវានៅស្ងៀមហេតុអីបានវាលោតធម្មតាដូចអ្នកអត់ខឹងមកអំពីអ្នកនឹងខឹងច្រើនចឹងសុខអត់កើតទេពេលណាវាលោតគ្រប់ក្ដាក់ហើយចាំមើលច្រមុះញោមខ្ជិបរីខ្ជិបរីណាញោមណោះអត់ដែលសង្កេតមើលខ្លួនឯងទេហ៎ឥឡូវថ្ងៃហ្នឹងបើខឹងកូនចៅកុំអាហើយនៅហ្នឹងសិនអញក៏ឆ្លោះកញ្ចក់អំលែកសិនហើយលឺលោកទេសមកតែខ្ញុំមកខ្ជិបរីចាំមើលអញ្ចឹងអត់បើសិនជាអញ្ចឹងមែនហ្នឹងចាំត្រូវតាមលោកទេសឥឡូវស្អែកហ្នឹងឬថ្ងៃហ្នឹងអីបើខឹងកុំអាជេណាញោមទុកក៏វានៅមួយដុំសិនពេលដែលបេះដូងយើងលោតគ្រប់ក្ដាក់ទៅឡើងលើផ្ទះឆ្លោះកញ្ចក់មើលសិនហើយចាំមើលច្រមុះខ្ជិបរីខ្ជិបរីណាញោមណាណាញោមណាពេលណាច្រមុះខ្ជិបរីភ្នែកលែងដូចមុនណាជឿទេភ្នែកលែងដូចមុនណាវាអាចឡើងក្រហមផងវាអាចឡើងសផងលាយខ្មៅតិចតិចទេប៉ុន្តែបើសច្រើនដែរញាតិញោមពេលណាភ្នែកវាខុសពីធម្មតាទឹកមុខក៏វាខុសដែរវាត្រូវបាត់នៅអ្វីដែលភាវៈពិតនោះអស់វាចេញមកដូចឈាមក្រហមពេញមុខទាំងអស់ជឿទេញាតិញោមជឿអ្នកខឹងមុខក្រហមអត់ហ្នឹងឯងដែលថាមនុស្សខឹងរកសុខអត់ឃើញនោះឈាមក៏សំបែឈាមក៏វាអត់នៅកន្លែងសុខដែរណាញោមវារត់មកហ្នឹងដែរណាញាតិញោមអញ្ចឹងយើងគិតមើលបើសេចក្តីសុខប៉ុណ្ណឹងយើងសំបីតែខ្លួនយើងវាទ្រាំទ្រាំបានផងតើសេចក្តីសុខពិតប្រាកដឯណាឆ្លោះគេពេលណាមុខឡើងក្រហមហើយដៃញ័រហើយញាតិញោមចង់តែក្តាប់លែងចង់លីហើយដៃហ្នឹងពេលណាដៃចង់ក្តាប់ជើងប្រកាសជាសខៅសម្ពុតថាញាតិញោមអាចមានរវែបុកតេបុកតោឯណានិវត្តកតុយអីទៀតណាញាតិញោមបាទអាហ្នឹងអាចឈានដល់ពេលហ្នឹងហើយដោយសារអីដោយសារមនុស្សនោះវានៅខឹងហេតុអីបាននៅខឹងមកអំពីសេចក្តីខឹងវាបិទកម្ដៅពីក្នុងមកខាងក្រៅវាឲ្យមកហើយឲ្យមកដល់នេះវាផ្ដល់ផលមកអញ្ចេះវាចេញមកជាអញ្ចេះហើយអង្កើទៅបានរកសុខឃើញតែញាតិញោមចឹងហើយបានថាទោសៈនេះខ្លាំងកម្លាំងក្រៃលែងបើទុកឲ្យវែងគ្មានអ្វីខ្លាំងដូចត្រូវកាត់ពីតិចត្រូវក្តិចពីតូចត្រូវលះឲ្យរួចពីទោសដែលខឹងអ្នកប្រាជ្ញបុរាណបានឲ្យដំណឹងអ្នកដែលមិនខឹងទៅបានខន្តីឲ្យគេខឹងចោះកុំខឹងគេអីកុំខឹងកុំស្ដីខន្តីបានយើងខន្តីជាស្ពានវិញ្ញាណសពបុរសអ្នកប្រាជ្ញទាំងអស់អាស្រ័យខន្តីទៅសួរនៅពៀនទៅទៅដោយអីទៅដោយខន្តីជាស្ពានចិន្តាណែញោមកោះកុកណាញោមឯងលឺអត់ឈប់ខឹងនៅឈប់ហើយតើឈប់ហើយណាញោមណាថាតាមលោកមួយមកទម្រាំភ្ញាក់ខ្លួនជួនជាជារាមច្ចុទៀមទាបើកទ្វាបច្ឆាបើយល់ធម៌តន់គ្រាន់យោងអាត្មាព្រះធម៌រក្សាឥតរើសក្មេងចាស់របស់អន់ណាគង់ប្រើបានខ្លះបើអន់សន្តានរំខានខ្លាំងណាស់គ្មានអ្វីដែលល្អជាជាងធម៌ព្រះគួរដាក់មានអ្នករូតរះរកធម៌អនុមោទនាមានលឺចង់កតុយមិញហ៎មានលឺកន្លែងដាក់មានអ្នករូតរះរកធម៌ទេមានលឺទេលឺហ៎ណោះហើយថាតាមលោកទៀតមែនទេហើយដាក់អស់នៅមានអ្នកលឺហើយដឹងហើយលឺហើយថាវានៅមានមានអ្នកណាញោមណាប៉ិនធ្វើអ្ម៉េចចុះបើដាក់អស់កូនមើងងាយណាដៃគុណដាក់អស់ចៅវាមើងងាយណាទុកខ្លះទៅគ្រាន់ប្រក្រាបវាថ្ងៃសិលម្ដងម្ដងដែរមួយខែ30ថ្ងៃថ្ងៃសិល4ដងកណាដាក់តែ4ថ្ងៃហ្នឹងវាចង់មើងងាយផងចុះតម្រុំដាក់30ថ្ងៃហ្នឹងទៀតចឹងទុកក៏ទុកទៅណាញោមទុកកម្លាំងចៅដែរណាញោមណា ណាញោមណាចឹងកណាញាប់តែអ្នកទុកហ្នឹងហ៎បាទទុកក៏ទុកចោះហ្នឹងសេចក្តីសុខទី5សេចក្តីសុខអីមិញញាតិញោមដោយសារមិនខឹងមែនទេញាតិញោមសេចក្តីសុខទី6គឺដោយការឲ្យអភ័យដល់អ្នកដទៃពាក្យថាឲ្យអភ័យស្មើនឹងឲ្យធម្មទានណាញាតិញោមតើអ្នកឲ្យអភ័យដល់សត្វដល់មនុស្សដទៃស្មើនឹងឲ្យធម្មទានឲ្យអភ័យអីគឺឲ្យនៅការមិនមានភ័យដល់គេមនុស្សយើងអត់ចង់បានទេរឿងភ័យកាលណាយើងជួបប្រទះនៅសេចក្តីភ័យតក់ស្លុតមកដល់ហើយយើងខ្លាចរន្ធត់អញ្ចឹងពេលដែលយើងឲ្យគេនៅការមិនមានភ័យដល់គេឈ្មោះតែយើងនឹងផ្សាយមេត្តាចិត្តឲ្យនៅធម្មទានដល់គេបាត់ឃើញទេញាតិញោមឲ្យនៅធម៌ដល់ប្រសើរដល់គេបាត់ដោយការយើងឲ្យនៅការមិនភ័យដល់អ្នកដទៃមនុស្សយើងអត់ចង់ភ័យទេអត់ចង់តក់ស្លុតទេអត់ចង់រន្ធត់ទេមែនទេញាតិញោមអត់ចង់ភ័យទេអត់ចង់តក់ស្លុតទេអត់ចង់រន្ធត់ទេបើអត់ចង់បានសេចក្តីសុខមកវិញលុះត្រាណាតែយើងឲ្យអភ័យដល់អ្នកដទៃឃើញទេញាតិញោមឮអត់បាទសុខទីម៉ានហ្នឹងញោមទី6ហើយបាទទី7សេចក្តីសុខព្រោះតែការមិនប្រកាន់ខ្លួនបានន័យថាសុខកើតមកអំពីការលះនៅមានអ្នកណែមានអ្នកជើងឯកបែកខាងរឹងល្ងងម្លឹងអំព្រមចុះញោមនរណាមានអ្នកនេះនៅមានដរាបណាបុណ្យស័ក្តិអីត្រូវវិនិច្ឆ័យត្រូវអន្តរាយអស់ឲ្យតែនៅមានអ្នកចឹងការប្រកាន់ខ្លួនខ្ញុំមានខ្ញុំមិនទៅខ្សែគប់អ្នកក្រទេខ្លាចវាឆ្លងក្រខ្ញុំមានខ្ញុំមិនធ្វើបុណ្យទេខ្លាចវាអស់ខ្ញុំមានខ្ញុំមិនទៅខ្សែគប់ទេជាមួយអ្នកគេធ្វើបុណ្យធ្វើទានអីហ្នឹងបបួលរហូតតិចធ្វើកឋិនតិចបុណ្យផ្កាតិចបុណ្យវេតិចបុណ្យដានតិចបុណ្យបច្ចុសមាតិចបច្ច័យ4បុណ្យរហូតចឹងកុំសរសែគប់ជាមួយអ្នកធ្វើបុណ្យខ្ញុំវាមានទៅហើយតែសែគប់ហ្នឹងក្រឥឡូវកាលណាមានមានអ្នកដូច្នោះគឺបុគ្គលនោះរកសុខអត់បានទេកាលណាប្រកាន់ដូច្នោះបុគ្គលនោះរកសុខអត់បានទេចង់ឲ្យបានសុខពិតប្រាកដលុះត្រាណាតែមិនប្រកាន់បុណ្យអ្នកក្រក៏តាគេអញ្ជើញទៅដែរបុណ្យអ្នកមានគេអញ្ជើញទៅដែរនៅជាមួយអ្នកក្រប្រព្រឹត្តអរិយាបថទៅជាអ្នកក្រនៅជាមួយអ្នកមានប្រព្រឹត្តអរិយាបថរបៀបអ្នកមានចឹងទៅកុំនៅជាមួយអ្នកក្រធ្វើរឹកដូចកងសីណាញោមញោមធ្លាប់លើពាក្យកងសីទេតើនឹងចាស់ចាស់សម័យបុរាណគាត់និយាយអញ្ចឹងកុំធ្វើរឹកដូចកងសីហ្នឹងហើយអញ្ចឹងឲ្យយល់តាមកលៈទេសៈដាក់ប្រទៀបខ្លួនឯងឲ្យសមថាយើងជាមនុស្សដូចគ្នាកើតមកខ្លួនទទេដូចគ្នាស្លាប់ទៅវិញខ្លួនទទេដូចគ្នាទោះបីតែឯងមានកប់ក្រងក៏ដោយនៅតែទៅវិញទៅតែខ្លួនទទេដូចគ្នាទេយកអីមិនបានដូចគ្នាមែនទេញាតិញោមមកអត់ដូចគ្នាទៅវិញអត់ដូចគ្នាចុះរឿងអីដែលត្រូវឆ្លោះរឿងអីដែលត្រូវប្រកែករឿងអីប្រកាន់បុណ្យស័ក្តិប្រកាន់វណ្ណៈប្រកាន់ទៀបប្រកាន់ខ្ពស់ប្រកាន់តូចប្រកាន់ធំទៅអីដោយសារអីមកអំពីយើងពិចារណាដឹងត្រង់ចំណុចហ្នឹងបានយើងលែងប្រកាន់ដែរមកខ្លួនទៅទេទៅវិញក៏ខ្លួនទៅទេដែរឃើញទេញាតិញោមលឺដែរញាតិញោមលឺអត់តើហ្នឹងហើយក្នុងបញ្ហាកម្មជាបន្តគឺសេចក្តីសុខមិនយកសេចក្តីទុក្ខមកដាក់ខ្លួននឹងសុខទី8ណាញោមតើសុខទី8នេះគឺសេចក្តីសុខមិនយកទុក្ខដាក់ខ្លួនញាតិញោមធ្លាប់លើពាក្យចាស់គាត់និយាយថាសាច់មិនបានស៊ីកុំយកឆ្អឹងព្យួរកកធ្លាប់លើទេធ្លាប់គ្រប់គ្នាទេហ្នឹងហើយអាហ្នឹងគេថាបើចង់បានសុខកុំយកទុក្ខមកដាក់ខ្លួនណែវាស្មើនឹងពាក្យហ្នឹងសាច់មិនបានញ៉ាំសាច់មិនបានហូបសាច់មិនបានសោយសាច់មិនបានឆាន់សាច់មិនបានបរិភោគសាច់មិនបានទទួលទានសាច់មិនបានស៊ីសាច់មិនបានកដាលដើមទ្រូងសាច់មិនបានច្រាស់សាច់មិនបានបោះសាច់មិនបានលិតកុំយកឆ្អឹងយកទៅជួកកហីតែពាក្យហូបមួយមកក៏ភ្លុះវិញញាតិញោមហ្នឹងហើយតែប៉ុណ្ណឹងញាតិញោមបើមិនបានទេកុំយកឆ្អឹងយកទៅជួកកអីញោមអើយបើសិនយើងខ្លួនឯងនឹងចង់បានសុខកុំយកសេចក្តីទុក្ខមកដាក់ខ្លួនបើចង់ឲ្យខ្លួនឯងនឹងជាមេរោគ ដំបៅដែលមានកុំយកថ្នាំពឹសមកដាក់ទៀតមុខដំបៅមិនតាន់សះយកថ្នាំពឹសមកដាក់ទៀតប៉ះជាច្បាស់ជាសើរើដូចមុនអញ្ចឹងបើមុខដំបៅសះហើយទោះបីជាញោមយកថ្នាំពឹសមកកាន់យ៉ាងណាក៏ដោយក៏ថ្នាំពឹសអត់ជ្រាបដែរតែបើមុខដំបៅមិនតាន់សះទេញោមយកថ្នាំពឹសមកដាក់ទៀតវាជ្រាបទៀតទេញាតិញោមប្រកាសជាជ្រាបមនុស្សយើងអញ្ចឹងដែរបើមនុស្សយើងមិនចូលចិត្តរឿងជេរកុំទៅដល់ចិត្តអ្នកជេរឃើញទេញាតិញោមបើខ្លួនឯងចូលចិត្តលេងល្បែងកុំទៅសែបគប់ជាមួយអ្នកលេងល្បែងព្រោះមិនតាន់ឈប់ដាច់ទេបើខ្លួនឯងធ្លាប់ធ្វើចោលហើយទៅមកចូលសុំសិស្សឈប់សែបគប់ជាមួយចោលទៀតក្រែងលោកនៅមិនបានទ្រាំបានបើខ្លួនឯងធ្លាប់តែប្រព្រឹត្តអនាចារអំពើខួខើកុំនៅជាមួយអ្នកប្រព្រឹត្តអំពើអនាចារខួខើទៀតក្រែងលោកវាទ្រាំមិនបានកាលណាបុគ្គលឯណាមួយពិចារណាដូច្នោះហើយបុគ្គលនោះឈ្មោះតែជាអ្នកសម្លឹងឃើញសេចក្តីមិនប្រមាទយ៉ាងច្បាស់ហើយព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងយោចៈពពេបមច្ចចិត្តថ្វាបច្ឆាសោនបមច្ចតិសោមੰលោកកាំងពភាសេនតិអភិមុតតោវចន្ទមេបុគ្គលកាលពីមុនជាមនុស្សប្រមាទហើយក្រោយមកទៀតជាអ្នកលែងប្រមាទវិញបុគ្គលនោះរមែងញ៉ាំងនៅខន្ធាទីលោកនេះឲ្យភ្លឺដូចជាព្រះច័ន្ទដែលចេញចាកអំពីពពកដូច្នោះឯងឃើញទេច្បាស់ទេប៉ុណ្ណឹងតើកាលពីមុនប្រមាទក្រោយមកលែងប្រមាទហើយរមែងញ៉ាំងខន្ធាទីលោកនេះបាននេះតែលោកដែលមាននៅខណ្ឌ5ហ្នឹងញាតិញោមលោកដែលសម្បូរដោយខណ្ឌហ្នឹងញ៉ាំងឲ្យភ្លឺបានដោយព្រះច័ន្ទដែលចេញចាកអំពីពពកព្រះច័ន្ទប្រឹងរះបើមកប្រទះនឹងពពកភ្លឺទេញាតិញោមភ្លឺទេអត់ទេអញ្ចឹងព្រះច័ន្ទប្រឹងរះឯពពកនោះក៏លែងប្រទះហើយពពកណាដែលចេញផុតអំពីព្រះច័ន្ទព្រះច័ន្ទមានពន្លឺល្អយ៉ាងណាមនុស្សកាលពីមុនអំពើបាបច្រើនក្រោយមកជាអ្នកកែប្រែប្រព្រឹត្តអំពើបុណ្យវិញដោយព្រះច័ន្ទដែលចេញចាកផុតអំពីពពកដូច្នោះឯងណាញាតិញោមណាចង់បានសុខកុំយកទុកមកដាក់ខ្លួនឮនៅញាតិញោមសេចក្តីសុខទី9គឺជាទីបញ្ចប់សេចក្តីសុខកើតមានដោយសារការឈ្នះខ្លួនឯងណែញាតិញោមឈ្នះខ្លួនឯងហ្នឹងគឺឈ្នះមហាសង្គ្រាមរឿងឈ្នះអ្នកដទៃជារឿងមួយមិនអាចទទួលយកជ័យជំនះរហូតទេថ្ងៃនេះយើងឈ្នះគេក៏មិនប្រកាសថ្ងៃក្រោយយើងឈ្នះទៀតដែរមែនទេញាតិញោមថ្ងៃនេះយើងមានជាងគេក៏មិនប្រកាសថ្ងៃក្រោយគេនឹងក្រជាងយើងទៀតដែរថ្ងៃនេះយើងចេះជាងគេក៏មិនប្រកាសថ្ងៃក្រោយគេចេះជាងយើងយើងចេះជាងគេអីបន្តទៀតដែរញាតិញោមបដូរគ្នាម្ដងម្នាក់ដោយការកើតនិងការស្លាប់រមែងបដូរគ្នាម្ដងម្នាក់ម្ដងម្នាក់ការមានការក្របដូរគ្នាម្ដងម្នាក់ម្ដងម្នាក់បុណ្យស័ក្តិស័ក្តិយុសរមែងបដូរគ្នាម្ដងម្នាក់ម្ដងម្នាក់អញ្ចឹងហើយយើងគួរគិតមើលព្រះលោកថានឹងគឺឈ្នះអត់ប្រសើរទេសម្ដែងជាមួយនឹងព្រះបាទបសេនតិកោសលដែលចាញ់សង្គ្រាមក្មួយឯងគឺអាជាតសតុណាញោមចូលមកទូលសួរព្រះអង្គព្រះអង្គសម្ដែងធម៌នឹងប្រាប់ចង់ឲ្យការចងពៀវរានឹងបន្តទៀតតតែឈប់ចងពៀហើយតតែឈ្នះខ្លួនឯងគឺឈ្នះនៅកិលេសទាំងឡាយទាំងពួងការឈ្នះគ្នានោះគឺបានត្រឹមតែពៀវរាទេពៀរមែរងាប់ដោយការមិនចងពៀអ្នកបៀតបៀនគ្នារមែងរងទុក្ខអ្នកឈ្នះខ្លួនឯងរមែងបានសុខចិត្តស្រួលសនុកព្រោះគ្មានសត្រូវឮនៅញាតិញោមឮនៅហ្នឹងហើយអញ្ចឹងកាលណាឈ្នះខ្លួនឯងគឺឈ្នះកិលេសទាំងឡាយទាំងពួងកាត់ដាច់នៅកិលេសស្រែកឡើងតែឈ្នះហើយឈ្នះហើយដោយជលេសាដកព្រាមអញ្ចឹងស្ដាប់ធម៌ព្រះយាមទី1អត់ទាន់ស្រែកទេថាមួយចង់បូជាសម្ពុតខ្លួនឯងទៅថ្វាយព្រះនឹកឃើញអីឲ្យទៅអីបើប្រពន្ធនៅផ្ទះស្រាតហ្នឹងចុះគាត់ពីរអ្នកប្តីប្រពន្ធអ្នកមកស្ដាប់ធម៌ស្លៀកពាក់អ្នកនៅផ្ទះស្រាតប្រូគ្នាស្ដាប់ធម៌ដល់ពេលយាមទី2អត់ទៀតចឹងក្នុងពេលហ្នឹងច្បាំងគ្នាខ្លាំងណាស់ក្នុងខ្លួនណាសមរភូមិក្នុងខ្លួនហ្នឹងច្បាំងមាំណាស់យាមទី3ជលេសាដកព្រាមឈ្នះញាតិញោមឈ្នះនៅពួកសត្រូវដតីហ្នឹងស្រែកឡើងដល់ខ្ញុំឈ្នះហើយឈ្នះហើយយកសម្ពុតថ្វាយព្រះញាតិញោមមើលញោមមិនហើយឈ្នះញាតិញោមមើលឈ្នះនៅកិលេសរបស់ខ្លួនឯងការឈ្នះខ្លួនឯងរមែងឈ្នះអស់សត្រូវទាំងពួងឈ្នះកិលេសឈ្នះចិត្តដែលកំណាញ់ឈ្នះចិត្តដែលអាស្វេមេនះដល់នៅព្រះនិព្វានក៏ដោយសារតែការឈ្នះខ្លួនឯងនេះដែរសូមអនុមោទនា ហ្នឹងព្រះអង្គសម្ដែងធម៌ក្នុងកាលដែលព្រះបណ្ឌជីបានស្ដាប់ធម៌ណាញាតិញោមត្រង់ទោសរបស់កាមត្រង់លេកមៈហ្នឹងចូលបួសបួសមិនយូរប្រហែលសម្រេចព្រះអរហន្តទៅព្រះបណ្ឌជីបានសម្ដេចព្រះអរហន្តរៀបរាប់ប្រវត្តិរបស់លោកក្នុងមហាវគ្គវិន័យ3ដកដំណើររឿងក្នុងធម្មបទក៏មានត្រង់រឿងគ្រូសញ្ជ័យក៏មានសម្ដែងរឿងហ្នឹងក្នុងប្រវត្តិហ្នឹងអ្នកទាំង5រូបបានជួបជាមួយនឹងសពមួយហើយពិចារណាហ្នឹងបានសម្ដែងខាងដើមហើយហើយប្រវត្តិហ្នឹងណាញោមរហូតដល់ព្រះអង្គទ្រង់បែងចែកសាវកកាលនោះសាវកមានចំនួន61ព្រះអង្គក្រោយមកហ្នឹងមានមិត្តភ័ក្តិ50នាក់ទៀតមកបួសទាំងអស់55ព្រះអង្គ55ព្រះអង្គបូកជាមួយនឹង6ព្រះអង្គទៀតស្មើនឹង61ព្រះអង្គប្រាប់ភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយចូលអ្នកទៅផ្សព្វផ្សាយសាសនាកុំទៅផ្លូវមួយពីរអ្នកឯងសូមឲ្យទៅផ្លូវមួយម្នាក់ឯងផ្លូវមួយម្នាក់ឯងដើម្បីឲ្យធម៌វិន័យរបស់តថាគតនឹងរីកសាយភាយដល់សត្វលោកផងចឹងព្រះបណ្ឌជីនឹងក៏បាននិមន្តទៅផ្លូវមួយទៅឯងផ្សព្វផ្សាយពធផ្សាព្រោះពធរបស់ព្រះដ៏មានវិភាករហូតដល់រីកចម្រើនកុំកាងរុងរឿងដល់កាលវេលានៃបច្ចុប្បន្នអាយុរបស់ព្រះបណ្ឌជីក៏ដល់ល្មមចូលកាលបរិនិព្វានទៅចូលនិព្វានបាត់លែងត្រឡប់មកកើតទៀតហើយសូមអនុមោទនាហ្នឹងហើយចប់ហើយណាញោមណាប្រវត្តិរបស់ព្រះអរហន្តទី49គឺប្រនាមថាព្រះបណ្ឌជីសន្មតថាចប់ប៉ុណ្ណេះឯងមុននឹងចប់ធម៌ទេសនាសូមសំណាក់ជាស្រ័យអំពីបតីប្រគុណចាស់ទឹកចិត្តញាតិញោមទាំងអស់ក្រែងលោការសម្ដែងវធមមានចំណុចលើសលួសខ្វះខាតដោយប្រការណាមួយសូមប្រគុណចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ព្រះមេត្តានិងមេត្តាអធិស្ឋានអភ័យទោសដោយសេចក្តីអនុគ្រោះចំពោះខ្ញុំកណាអាត្មាភាពអ្នកសម្ដែងពធផងមុននឹងចប់ធម៌ទេសនាសូមលើកបុណ្យកុសលប្រគេនប្រគុណចាស់គ្រប់ព្រះអង្គជូនញាតិញោមទាំងអស់គ្នាទាំងនៅទីនេះទាំងស្ដាប់តាមប៉ុស្តិ៍វិទ្យុសូមបានបុណ្យបានកុសលបានបញ្ញាដើរតាមដំណើរនៃព្រះមហាសាវករួចចាកទុក្ខគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអយ៉ាងសង្ឃពេអ្នកសមត្តាធម៌ទេសនាសម្ដែងអំពីប្រវត្តិរបស់ព្រះបណ្ឌជីសន្មតចប់ដោយសង្ខេបខ្លីប៉ុណ្ណេះឯងអេវ៉ាំងគ្រាន់តែបានលើធម៌ទេសនាខ្ញុំព្រះករណារីករាយក្រៃប៉ុន្តែព្រះអង្គសង្ខេបខ្លីតែមានអត្ថន័យខ្លឹមសារណាស់កិនចង់អង្គវព្រះគុណណាឥឡូវ វាយកំចាត់កិលេសតណ្ហាវេនីបាត់រោសាយរោសัตប្រាត់ពីចិត្តសាធុសាធុព្រះគុណណាអីឡើចាប់ហើយសោកស្ដាយពិតអវាទព្រះពុទ្ធញ៉ាំសច្ចចរិតឲ្យចែងអាណិតគិតមេត្តាមានចិនអភ័យនឹងសន្តោសបានលើកលែងតងសត្វនេះនេះហើយអំណាចនៃសន្ធាយល់ព្រះធម្មាពីរស់ណាស់ខ្ញុំសូមសមាទានរតនត្រ័យទីពឹងរាល់ថ្ងៃយ៉ាងច្បងច្បាស់រស្មីដោយជីវិតកិនប្រកាសជាកូនចៅព្រះលោកអង្សានសូមអនុមោទនាបុណ្យសូមអនុមោទនាបុណ្យកុសលសូមអនុមោទនានគរមួយឈ្មោះសាវត្ថីមានខ្ញុំប្រុសស្រីច្រើនស្អេកស្កះក្នុងនគរនោះគេដឹងច្បាស់មានទាំងលោកម្ចាស់ជាសេដ្ឋីលោកសេដ្ឋីនោះមានទ្រព្យច្រើនរកស៊ីតែងកើនគ្មានផិតភ័យមានទាំងកូនប្រុសទាំងកូនស្រីរស់នៅដោយក្តីសុខក្សេមក្សាន្តនៅក្នុងវិមានលោកសេដ្ឋីមានខ្ញុំប្រុសស្រីច្រើនប្រមាណកូនស្រីសេដ្ឋីតែងប្រោះប្រានឲ្យគ្នារស់បានដោយសប្បាយកូនស្រីសេដ្ឋីនាងធីតារូបស្អាតអស្ចារ្យសពរាងកាយមើលឃើញញយញយមិនជិនណាយសំដីក្បោះក្បាយហើយទន់ភ្លន់ធីតាសេដ្ឋីវ័យក្រមុំដោយផ្កាក្រពុំគួរកុយគុណទៅណាមកណាកំឡោះជន់ចង់ឲ្យដើមមុនលួចមើលរៀងពួកកូនអ្នកមាននៅកំឡោះតែងមកសុំស្មោះស្នេហ៍ពីនាងតែមិនបានជួបចេះតែវៀងដូច្នេះខំផ្ទៀងថ្ងៃក្រោយទៀតថ្ងៃមួយនាងបានជួបទាសារូបរាងសង្ហាមានមាយាទកើតចិត្តស្នេហាចូលទៅបៀតទ្រង់សែនចង្អៀតព្រោះអាណិតរីឯកំឡោះជាទាសាក៏លួចស្នេហាម្ចាស់ស្រីពិតតែខ្លួនអ្នកក្ររស់ងងឹតធ្វើម្ដេចដូចចិត្តប៉ងប្រាថ្នាក្រោយមកជំងឺរោគស្រឡាញ់ចេះតែក្មួលខ្មាញ់ក្នុងអោរាក៏កាត់រកគ្នាថ្លែងចរចាស្មោះស្ម័គ្រស្នេហាគ្រានោះឯងគូស្នេហ៍ទាំងពីរស្មោះស្ម័គ្រពិតស្នេហ៍ចិត្តនិងចិត្តឥតមានក្រែង ទោះបីត្រូវស្លាប់ទៅជាផ្សែងចោលផ្ទះសម្បែងក៏ព្រមដែរក្រោយមកធីតានិងទាសាមានគម្រោងការរកផ្លូវកែត្រូវរត់ទាំងយប់ចោលពុកម៉ែទៅរស់រួមស្នេហ៍នៅក្នុងព្រៃនាំគ្នារត់ដល់ព្រៃជ្រៅហើយក្នុងចិត្តបានសប្បាយព្រោះផិតភ័យរស់នៅក្នុងខ្ទមស្នេហ៍មានន័យមានសិទ្ធិសេរីដូចបំណងបុរសជាប្តីធ្វើចំការចិញ្ចឹមធីតាគូស្នេហ៍ស្នងខំថ្នាក់ខំថ្នមបីប្រកងធីតានួនល្អងមានកោហើយកោនោះចម្រើនវ័យគ្រប់ខែធីតានាងបែរទុកឥតស្បើយថ្ងៃមួយគ្មានញាតិស្គាល់វណ្ណៈឡើយនៅតែគៀកកាយប្តីកំសត់ចិត្តនាងសែននឹកក្រុមគ្រួសារមេត្តាបិតាយ៉ាងប្រកបគិតថានឹងរត់តាមកំណត់ចោលខ្ទមកំសត់ទៅជួបម៉ែថ្ងៃមួយនាងរត់កាត់ភ្លៀងទៅដេកដួលតាមផ្លូវព្រៃសង្កែប្រសូតកូនប្រុសគ្រានោះដែរមាននប់តាមថែយកមកវិញកូននោះចេះដើរបានបន្តិចនាងបានបំភ្លេចរឿងតោមនិញមកអាណិតប្តីខំបំពេញតែនាងទន្ទិញថានឹកស្រុកមិនយូរប៉ុន្មានមានកទៀតនាងតែងចុកសៀតនៅមិនសុខដល់ពេលគ្រប់ខែមិនស្រណុកចង់ជួបម៉ែពុកពេកកន្លងចង់ជួបម៉ែពុកពេកកន្លងពេលប្តីមិននៅទៅចំការសេដ្ឋីធីតាប្រាថ្នាប៉ងនាំកូនរត់ទៅជួបញាតិផងតែខុសបំណងព្រោះព្យុះភ្លៀងពេលនាងដឹកដៃកូនរត់ទៅពាក់កណ្ដាលផ្លូវលឺសូរសៀងមាននប់រត់តាមស្រែកហៅនាងកាត់ព្យុះកាត់ភ្លៀងតាមប្រពន្ធពេលរត់មកដល់ស្លុតអរ៉ាសេដ្ឋីធីតាឈឺពោះធ្ងន់កំពុងប្រសូតបុត្រតូចតន់មាននប់ភ័យស្លន់រកអស់ឆ្អើរពេលនោះរន្ទះបាញ់ខ្លាំងណាស់ផ្គាល់លាន់ដេះដាស់ពុំប្រសើរមាននប់ជាប្តីធ្វើដំណើរម្ដងរត់ម្ដងដើររកអស់ស្ងួតពេលឃើញដំបូកចំពោះមុខខំរាវខំរុកចិត្តនឹកផ្ដោតច្បាស់ជាបានអស់លីដំរួតដៃស្អិតរបូតកាន់ពូថៅកំពុងកាប់អស់លើដំបូកស្រាប់តែដួលខ្ពកមុខជាំខ្មៅត្រូវពោះវែកចឹកឲ្យដំបៅចុកចាប់ផ្សារក្តៅព្រោះពឹសពោះអោនាងធីតាគូស្នេហ៍ស្នងក្នុងពេលនេះម្ដងបងមិនរស់ពោះវែកចឹកបងឲ្យរងគ្រោះបងត្រូវរបួសឈឺខ្លោចផ្សារបួសផ្លូវកាយឈឺមែនពិតតែរបួសចិត្តឈឺក្រៃណាព្រោះបងត្រូវស្លាប់ចោលធីតាឲ្យរងទុក្ខានឹងកូនពីរបងលាឲ្យអូនស្ងួនពិសីគ្មានថ្ងៃវិលវិញឡើយនារីទុកបងធំណាស់ជាងគិរីអោផែនប្រតិពីខ្ញុំលាហើយមាននប់កំសត់ពោលប៉ុណ្ណេះដេកស្លាប់មិនចេះកម្រើកឡើយស្លាប់ទៅទាំងទុកឥតលហែលហើយជួបទុកឥតស្បាយក្នុងជីវិតចំណែកធីតារងចាំប្តីមិនឃើញវិលវ័យយប់ងងឹតតើបងទៅណាបណ្ដូលចិត្តឬមួយបងពិតរត់ចោលអូននាងយំនាងស្រែកដើររកប្តីទាំងសរសៃខ្ចីទៅកើតកូនខំដើរទាំងយប់ងងឹតសូនដៃមួយបីកូនមួយដឹកដៃពេលដែលទៅដល់ឃើញប្តីដេកចិត្តសែនសង្វេគភ័យពេកក្រៃចូលទៅត្រកងលើកប្រុសថ្លៃយល់ពោះចង្រៃសម្លាប់បង អោប្តីសម្លាញ់បណ្ដូលចិត្តអូនសែនអាណិតពេកកន្លងបងមកដេកស្លាប់គ្មានញាតិផងអោគូស្នេហ៍ស្នងបងប្រែព្រាត់ស្ដេចមច្ចុរាជសាហាវណាស់សម្លាប់ក្មេងចាស់មិនទៀងទាត់អោព្រៃព្រឹក្សាភ្នំបរិពតម្ដេចមិនជួយខាត់ប្តីខ្ញុំផងបងអើយមើលចោះកូនទាំងទ្វេនៅក្បែរនេះទេទាំងប្អូនបងយំស្រែករកឪពេលនេះម្ដងអោគូស្នេហ៍ស្នងបងឮទេពីថ្ងៃនេះទៅនៅមេម៉ាយក្នុងនាមជាម្ដាយភ្នំបំពេមើលថែទាំកូនរស់ដូចគេអូននឹងងាករេវិលទៅស្រុកគួរឲ្យអាណិតនាងធីតាទួញយំសោការឿងស្មៃស្មុកពកូនបីកូនដើរតត្រកដើម្បីសម្រុកទៅរកញាតិកាត់វាលចូលព្រៃអស់មួយយប់ដើរមិនហ៊ានឈប់ទាំងចុកសៀតនាំកូនកាត់ព្រៃដោយក្មីក្មៀតត្រូវឆ្លងស្ទឹងទៀតទៅទៅដល់ទឹកស្ទឹងនោះណាហូរត្របាញ់ខ្សែទឹកខ្មួលខ្មាញ់ផ្សំនឹងខ្យល់សេដ្ឋីធីតាសែនខ្វាយខ្វល់កម្មអកុសលតាមចងពៀនាងបានគិតថាត្រូវដើរឆ្លងយកកូនមួយម្ដងកាត់គង្គគាបើយកទាំងអស់ច្បាស់មុខជាត្រូវវេទនាលងទឹកស្លាប់ពេលនេះចម្លងកូនតូចមុនបន្ថយការធ្ងន់យ៉ាងប្រញាប់ពេលដល់ត្រើយហើយវិលឲ្យឆាប់មកបីថ្នមចាប់កូនបងទៀតនាងខំទប់ប្រានឆ្លងទឹកជ្រៅនាំយកកូនពៅយ៉ាងក្មីក្មៀតក្នុងចិត្តខ្លោចផ្សាទ្រូងចង្អៀតនឹកកូនមួយទៀតនៅម្នាក់ឯងពេលដល់ត្រើយហើយដាក់កូនដេកក្នុងចិត្តព្រួយពេកទ្រូងចំបែងព្រោះកូនទៅកើតយំក្តែងក្តែងដេកនៅម្នាក់ឯងក្រែងគ្រោះថ្នាក់កូនមួយត្រើយនាយមួយត្រើយអាយធ្វើឲ្យទ្រូងម្ដាយសែនអួលអាក់នាងដើរឆ្លងស្ទឹងដោយចិត្តស្ម័គ្រឆ្ពោះទៅសំណាក់កូនបងនៅពេលដែលទៅដល់កណ្ដាលស្ទឹងសត្វខ្លែងស្ទុះវឹងឆាបកូនពៅចឹកពំកូនង៉ែតនាំយកទៅដើម្បីតម្រូវធ្វើអាហារធីតាឃើញខ្លែងឆាបកូនទៅហោះឡើងតាមផ្លូវកាត់វេហានាងស្រែកអង្វរខ្លែងបាក់សាសូមខ្លែងមេត្តាឲ្យកូនវិញនាងរត់ទះដៃបង្អើលខ្លែងក្នុងចិត្តចំបែងຕົកតោមនិញអាណិតកូនពៅអំបាញ់មិញឥឡូវប្រត់វិញគ្មានថ្ងៃយល់រីឯកូនបងនៅចាំម្ដាយក្នុងចិត្តខ្វល់ខ្វាយសែនអំពល់ឮម្ដាយទះដៃក៏ខំរុលដើម្បីឈ្មោះឈ្មោលដើរចុះស្ទឹងពេលចុះដល់ស្ទឹងទឹកត្របាញ់ខ្សែទឹកខ្មួលខ្មាញ់ចាប់គួចវឹងយកកូនបងនោះទៅបាត់ឈឹងតាមខ្សែទឹកស្ទឹងឲ្យខ្សែប្រានធីតាឃើញទឹកគួចកូនបាត់កើតមានវិបត្តិហួសប្រមាណនាងកើតទុកខ្លាំងឥតស្រាកស្រានធ្វើម្ដេចនឹងបានជួបកូនទៀតបាត់កូនទាំងទ្វេនិងស្វាមីធ្វើឲ្យទ្រូងស្រីសែនចង្អៀតជួបទុកមួយហើយថែមមួយទៀតម្ដេចមិនពិឃាតស្លាប់ទាំងអស់អោភពផែនដីមានមែនពិតតែដូចងងឹតគ្មានសម្រស់ខ្ញុំរស់ម្នាក់ឯងសែនក្រៀមក្រោះតែណហើយចោះទ្រាំតាមកម្មធីតាសេដ្ឋីយំសោកាណែនក្នុងអរាចិត្តប្រេះស្រាំ នឹកកូននឹកប្តីធ្លាប់ក្តិចញ៉ាំហេតុតែបាបកម្មឲ្យព្រាត់គ្នាពេលនេះមានតែអ្នកមានគុណដែលធ្លាប់រែកពុនគ្រប់វេលាកូនមិនជឿអ្នកទៅខ្លាយជារស់នៅក្រំគ្រាជួបក្តីទុក្ខកូននឹងទៅផ្ទះជួបមុខអ្នកក្រោមម្លប់ត្រជាក់នៃម៉ែពុកក្នុងពេលឆាប់ឆាប់បានជួបមុខយើងនឹងបានសុខជួបជុំញាតិដើរផងគិតផងស្រោតទៅផ្ទះតែត្រូវរាំងស្ទះគ្រោះថ្នាក់ទៀតជួបអ្នករទេះទៅនឹងឃ្លាតចេញពីភូមិញាតិផ្ទះសេដ្ឋីនាងឃើញមនុស្សត្រេកអរណាស់ចង់សួរឲ្យច្បាស់សពសេចក្តីតើមានស្គាល់ទេសាវត្ថីលោកម្ចាស់សេដ្ឋីឪពុកខ្ញុំគាត់មានទ្រព្យច្រើនកើនមិនខ្វះមាសពេជ្រដេះដាស់សែនថ្កើងថ្កុំអ្នកខ្សត់ក្រីក្រតែងមកសុំឯកូនក្រមុំខ្ញុំនេះឯងតើសពថ្ងៃនេះគាត់យ៉ាងណារស់នៅសុខាឬចំបែងខ្ញុំចង់ដឹងណាស់ភាពជាក់ស្ដែងសូមពូថ្លាថ្លែងប្រាប់ខ្ញុំផងអ្នកបរទេសដឹងការពិតនឹកសែនអាណិតពេកកន្លងមិនចង់ប្រាប់ទេរឿងសៅម៉ងតែនាងផ្ដោះផ្ដងតទូចសួរណែនាងធីតាបុត្រសេដ្ឋីហេតុការអ្វីអ្វីដែលមិនគួរពូនឹងឆ្លើយប្រាប់តាមសំណួរដែលនាងបានសួរចង់ដឹងពិតនាងអើយយប់មិញភ្លៀងធ្លាក់ខ្លាំងរន្ទះបាញ់ផាំងមេឃងងឹតខ្យល់ព្យុះបក់បោកដូចកំបិតមកផ្ដាច់ជីវិតគ្រួសារនាងគ្រួសារសេដ្ឋីទាំងអស់គ្នាស្លាប់វេទនាក្នុងពេលភ្លៀងខ្លះត្រូវដេកស្លាប់ក្រោមរបៀងឪពុកម្ដាយនាងស្លាប់អស់ហើយសេដ្ឋីធីតាស្ដាប់ឮច្បាស់ក្នុងចិត្តប្រែផ្លាស់ទុកឥតស្បើយចិត្តឈួតវង្វេងគ្មានកោះត្រើយជួបទុកមួយហើយថែមមួយទៀតនាងនឹកហួសចិត្តឥតឧបមាហូរទឹកនេត្រាទ្រុងចង្អៀតនឹកស្ដាយស្រណោះភោគផៅញាតមច្ចរាជពិឃាតប្រហាបងនាងយំបោកខ្លួនលើផែនដីរៀបរាប់សេចក្តីតាមចំណងគ្មានអ្នកណាម្នាក់ជួយស្រោចស្រង់លួងលោមតម្រង់ទប់ស្មារតីសេដ្ឋីធីតាស្ដាយខ្លាំងណាស់រហូតចិត្តផ្លាស់គ្មានដឹងអ្វីម្ដងស្រែកហៅកូនម្ដងហៅប្តីម្ដងនឹកមមីរកម៉ែពុកម៉ែអើយពុកអើយនៅទីណាឲ្យកូនខ្លោចផ្សាររស់ស្មែងស្មុកកូនរស់ម្នាក់ឯងគ្មានក្តីសុខចិត្តកូនសែនចុកព្រោះប្រត់ប្រាស់អោប្តីសម្លាញ់នៅឯណាម្ដេចបាត់រៀមរាអូននឹកណាស់អូននៅចាំបងមិនប្រែផ្លាស់ចាំរហូតចាស់ក៏មិនភ្លេចអោកូនទាំងពីរបណ្ដូលចិត្តម្ដាយនៅស្មោះពិតឥតកែកិច្ចម្ដាយនៅចាំកូនរាល់ថ្ងៃលិចទោះភ្នែកបើកថ្មិចក៏នឹកដែរអោឪពុកម្ដាយប្តីកូនខ្ញុំធ្លាប់រស់ជួបជុំទ្រនំស្នេហ៍ឥឡូវព្រាត់អស់មិននៅក្បែរឬអ្នកព្រួលប្រែស្អប់ខ្ញុំហើយហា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 សប្បាយណាស់គិតឲ្យស្រឡះកុំយំឡើយរស់នៅម្នាក់ឯងទៅលហែលហើយអោព្រះលោកអើយសែនសប្បាយគួរឲ្យអាណិតស្រីកំសត់រស់មិនប្រកបអាក្រាតកាយដើរស្រាតសម្ពុតសើចក្អាកក្អាយក្នុងចិត្តនឿយណាយយំហៅញាតនាងខ្លាយជាឈួតអនាថាដើរលេងតាមផ្សារគ្មានមាយាទគេគប់គេវាយធ្វើបាបទៀត រាងកាយចុកសៀតឈឺខ្លោចផ្សាដោយនាងជាស្រីឆ្កួតយ៉ាងនេះអ្នកផងត្រេះរិះហៅឈ្មោះថាជាស្រីកំសត់បដាចាដែលជួបបញ្ហាក្នុងជីវិត។